There is no doubt that the moment of inscription by the international community to ensure the safeguarding of our shared heritage. The 193 states parties to the 1972 convention work closely with us at the World Heritage Center, with the advisory bodies and with international experts to ensure the best possible protection for World Heritage properties, to develop conservation capacities across the world and reach the highest international standards. As you all know, the sustainable conservation of the Temple of Prebihir, notably via its International Coordinating Committee in close cooperation with the UNESCO office in Phnom Penh, is essential for this conservation over time. The vast Cambodian plain, which spreads out in the foreground of the mountains, is seen to unite all elements and provides the natural and spiritual setting of the monuments. Although this aspect was perhaps not highlighted especially strongly by the World Heritage Committee at the time of inscription, it echoes a crucial aspect of many World Heritage properties. No monument, no natural feature stands alone. It is the exceptional features in relation to its environment, its setting, the main sidelines to and from the property, and the people who have helped shape them over time. I would therefore like to encourage the Cambodian authorities to consider as a goal for the next 10 years to work on strengthening the links between the monument and its setting. As of July 2018, the World Heritage List includes 1,092 culture and natural World Heritage properties in 167 countries. We all know that World Heritage is not just a list of marvelous sites. It is a duty and a privilege, and most importantly, a vision for the future carved in stone, built out of bricks, composed of natural wonders. It has the power to change the minds of people, to shape a different future for all of us. When we visit a World Heritage site such as Prebihir, we recognize fundamental human aspirations that connect us across time and place. We see how cultures influence each other, how these are irresistibly intertwined. By making sure, through careful conservation and education, that these shared treasures are passed on to future generations, we can help build a much-needed common ground for peace and cooperation. Let me conclude by wishing you all a happy celebration together in Cambodia. Thank you very much. ពិភពលោកណាជាពិសេសសម្រាប់ខេត្តទាំងពីរគឺខេត្តព្រះវិហារនិងកំពង់ធំ
ាភិបាលនិងខ្ញុំសូមសម្ដែងអរគុណដល់គណៈកម្មការអន្តរក្រសួងស្ថាប័នពាក់ព័ន្ធនានារួមមានស្ថាប័នពាក់ព័ន្ធនានារួមមានទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងទេសចរក្រសួងព័ត៌មានខ្ញុំចង់ថាអត់ឃើញលោកសំរងស៊ីអត់ឃើញខ្មែរប្រឆាំងឯងស្រែកអបអសាទរអីទេក្រសួងការពារជាតិមានទេពួកនោះអាជ្ញាធរមូលដ្ឋានអង្គការសមាគមទូរទស្សន៍ជាតិទូរទស្សន៍បាយ័នដែលបានចូលរួមសហការនិងគាំទ្រដល់ការរៀបចំព្រឹត្តិការណ៍អបអរភូមិអរុសាវរីនេះឲ្យកាន់តែមានអធិភាពសុខស្ដីណាកម្មទេពលំហុងចង់មានយោបល់អីជើងចោះអូមានអាខោសវណ្ណគុន្ធីណាបងប្អូនជំនុំជម្រះខ្លាយចេញមកទៀតហើយទីទាំងមូលជាទីរាប់អានប្រសាទព្រះវិហារត្រូវបានបំពាក់បរិក្ខខ្មែរសាងសង់លើភ្នំដងរែកសុខស្ដីសមមិត្តហុងជាស្រុកកំណើតកម្មទេពលំហុងសុខស្ដីចាប់តាំងពីសតវត្សទី9មកម្ល៉េះព្រះអង្គម្ចាស់ឥន្ទ្រាយុទ្ធដែលជាព្រះរាជបុត្ររបស់ព្រះបាទជ័យវរ្ម័នទី2បានកសាងដំណើរការកសាងប្រាសាទជាលើកដំបូងដើម្បីឧទ្ទិសទៅដល់ព្រះឥសូរជាកំពូលព្រះអតិទេពសិខារីបានដំណើរការកសាងប្រាសាទជាលើកដំបូងឯងយល់មិនដែរលោកខំព្រះឥសូរជាកំពូលព្រះអតិទេពសិខារីជាមួយនឹងរឿងបេតិកភណ្ឌពិភពលោករបស់ជាតិខ្មែរនេះរឿងមួយក៏ឯងគិតតែពីរឿងបាក់របស់ឯងទេណាលោកខំដោយឆ្លងកាត់ការកែសម្រួលធំធំជាច្រើនលើកពីសំណាក់ 8 អង្គដែលបានក្រងនេះបន្តក្រោយមកទៀតយកឈ្មោះរបស់ខ្ញុំសាខ្ញុំមកសវណ្ណគុន្ធានោះយកទៅដាក់កាលខោនិយាយដែរចូលមកជាតាមសវណ្ណចិត្តមានដល់ហ្នឹងតែបានក្រងនេះបន្តអញឈឺទេចាប់ពីប្រមាណសូរិយវរ្ម័នទី1ឆ្នាំ1989ឆ្នាំ900រហូតដល់ប្រមាណសូរិយវរ្ម័នទី2ឆ្នាំ1113ដល់ឆ្នាំ1150ដែលជាហេតុធ្វើឲ្យទីតាំងសក្ការៈមានទ្រង់ទ្រាយដើមតូចបានប្រែក្លាយទៅជាប្រាសាទថ្មដ៏ធំធេងមួយក្នុងចំណោមប្រាសាទបុរាណខ្មែរដ៏មហាអស្ចារ្យជាច្រើនចំនួនខុសពីប្រាសាទខ្មែរជាច្រើនទៀតដែលត្រូវគេបោះបង់ចោលក្រោយពេលដែលស្បាច់ដែលសាងសង់សោយទីវង្គតទៅប្រាសាទព្រះវិហារនៅតែទទួលបានការថែទាំឧបត្ថម្ភជារៀងរហូតអស់រយៈពេល4សតវត្សពីសតវត្សទី9ដល់12ដែលសរបញ្ជាក់ឲ្យឃើញអត្តន័យពិសេសរបស់ទីប្រាសាទម៉េចហ្នឹងអត់មានកំបានទេហ្នឹងការគោរពបូជាសាសនាដំណើរការចុះបញ្ជីប្រាសាទទៅអើតមើលអត់មានកំបានទេឆ្នាំ2001ពួកនេះចូលលួចមើលហើយតោះទូសៀមម្នាក់មួយប្រិមិត្តណាបាទអាញាធរជាព្រះវិហារលួនបរិវ័នបង្កើតឡើងតាមរយៈព្រះរាជក្រឹត្យលេខណសរកត0606អូឆ្នាំទី1មិថុនាឆ្នាំ2006ប្រសាទព្រះវិហារត្រូវបានអនុម័តនៅក្នុងសម័យប្រជុំលើកទី32ឆ្នាំ2008នៅទីក្រុងកេបាច់ប្រទេសកាណាសង្ស័យធ្វើនៅស្តាតហ្នឹងឯងពិភពលោកនៅក្រោមគណៈវិនិច្ឆ័យនេះនៅណានឹងប្រិមិត្តមានណាដឹងទេនេះលោកជាសកលដោយសារជាស្នាដៃបច្ចកម្មបរិទ្ធសូររបស់ខ្មែរនិងលក្ខណៈសម្បត្តិដីទៅជាច្រើនរួមមានប្រព័ន្ធអេកូឡូស៊ីទេសភាពជាទីសក្ការៈនិងទិដ្ឋភាពបេតិកភណ្ឌអរូបីដូចជាប្រពៃណីស្ទឹងសាសនាដែលអ្នកស្រុករំលែងធ្វើការបន់ស្រន់នៅបូជនីយឋានកណ្ដាលនៅក្នុងចាំម៉ោង6កន្លះចាំយើងចូលដល់អនីតិអង្គប្រាជ្ញយើងណាយើងមានវិធានបទល្អណាស់ថ្ងៃនេះណាជួយឲ្យពួកគេមានអាយុយឺនយូរទីតាំងជុំវិញរមណីយដ្ឋានឥឡូវយើងទស្សនាពីអូនៅស្តាតហើយនេះហ៎បាទស្តាតអូឡ িম ពិកនេះបាទមានភាសាដោយឡែកឡែងតារាងវ៉ូឡីតារាងបាស្គីតទេបច្ចកម្មបែបប្រពៃណីនិងសេពកម្មប្រចាំជនជាតិរបស់ខ្លួនជនជាតិគួយធ្លាប់មានតំណែងតំណងជាពិសេសជាមួយរាជវង្សខ្មែរតាមរយៈស្នាដៃសិបលោហៈនិងជំនាញរបស់ពួកគេក្នុងការតាក់តម្រៃយកមកផ្សារក្រុមការងារពិសេសផ្នែកជាតិបាទជួយខមមិនអបអសាទរមួយមកណាគ្រប់គ្នាណាបាទ48សសរចុះថ្ងៃទី27ខែមេសាឆ្នាំ2009ដើម្បីធានាសុវត្ថិភាពរបស់ប្រជាជននិងភ្ញៀវទេសចរនៅក្នុងប្រាសាទព្រះវិហារគេយីក្រុមអលងើរាំងទីនេះហ៊ុនសែនមានជាអាចផ្លូវគុំសឿងសាលារៀនមណ្ឌលសុខភាពមិនមែនថាពេជ្រទេពេជ្រមិនទេវត្តមរតកដែលជោបរិស្វរៈក៏ពេជ្រអត់មានអាចន់ទី2ចឹងទេនឹងការដោះស្រាយគោលនយោបាយជូនប្រជាជនសម្រាប់ការសងសង់និងរៀបចំលំនៅឋានមិនមើលទៅដូចស្តាតអូឡ িম ពិកទេបាទច្បាស់ហ่า 100% ស្តាតអូឡ িম ពិកប្រិមិត្តតាមដល់ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីនាយជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតេប្របណ្ឌិតដែលជាសារមន្ត្រីបណ្ឌិតដែលជាសារមន្ត្រីបែបអេកូទេសចរតែមួយគត់របស់ប្រទេសកម្ពុជាអឺអខោនសចិនហើយកម្មិនសចិនមកខ្ញុំមើលមិនដាច់ទេទេសដាច់ទេ 80%
តោះជួយแชร์មណៈមកគាត់ប្រិមិត្តម៉ោង6តាលងស៊ីប៉ូតាស្តាក្នុងឆ្នាំ2014ដែលមានប្រទេសចិននិងឥណ្ឌាជាប្រធាននិងមានស្ថាបសមាជិកស្ថាបនិកចំនួន7គឺបែលហ្សិកបារាំងជប៉ុនសាធារណរដ្ឋកូរ៉េសហរដ្ឋអាមេរិកថៃឡង់និងកម្ពុជាសម្ដេចទាំងស្វ័យជាទីគោរពដល់ខ្ពង់ខ្ពស់បំផុតសម្ដេចអាយដាមលោកជំទាវអស់លោកលោកស្រីបងប្អូនជនរួមជាតិនិងអង្គពិធីទាំងមូលជាទីរាប់អានដោយឡែករមណីយដ្ឋានតំបន់សម្បូរព្រៃគុកជាអតីតរាជធានីអេសានបុរៈនៃអាណាចក្រចេនឡានៅចន្លោះចុងសតវត្សទី6ដើមសតវត្សទី7នៃគ្រិស្តសករាជស្ថិតនៅក្នុងខេត្តកំពង់ធំហើយបែងចែកជា2តំបន់ធំៗគឺណាក៏មិនអញ្ចឹងអអសាតោណាអអសាតោនិយាយជាមោទនភាពជាតិយើងណាសំណល់បុរាណជាច្រើននៅក្នុងរាជធានីអេសានបុរៈដែលស្ថិតនៅក្នុងរមណីយដ្ឋានសម្បត្តិប្រាសាទសម្បូរព្រៃគុកសត្វថ្ងៃមានជាអាចប្រាសាទអត់សិលាចារឹកសំណល់ប្រាសាទអញ្ចឹងមកយល់សេសចិនកនកាជាដតីទៀតតាមលក្ខណៈស្ថាបត្យកម្មក្រុមប្រាសាទសម្បូរព្រៃគុកមានអភិវឌ្ឍនភាពឡើងក្នុងរាជព្រះបាទអេសក្រុមប្រាសាទសម្បូរព្រៃគុកមានអភិវឌ្ឍនភាពឡើងក្នុងរាជព្រះបាទអេសានវរ្ម័នទី1ដែលពេលនោះសំណង់សាសនាជាច្រើនត្រូវបានស្ថាបនាឡើងដែលជាស្នាដៃឯកនៃសិល្បៈខ្មែរសម័យមុនរួមមានចម្លាក់ក្រឡោតស្ថាបត្យអូឡាំពិក 100% ប្រាសាទប្រពៃជ្រុងចម្លាក់លើកំបោរបាយអច្បាស់ហ៎ចម្លាក់ក្រឡោតក្នុងក្បាច់មេដៃឆ្លុះបញ្ចាំងអំពីការអត្តពួកទទួលនៅអត្តពលឥណ្ឌានិងនាំមកនៅលក្ខណៈឯកនៃវប្បធម៌ខ្មែរអូឡាំពិកផ្លាស់ប្ដូររាជធានីទៅតំបន់អង្គរនៅសតវត្សទី9ក៏ដែរពសអេកនៅជាមន្ទីរមណ្ឌលសំខាន់មួយនៅសម័យអង្គរដែលមានការកសាងសំណង់សាសនាបន្ថែមនិងជួសជុលសំណង់ចាស់ចាស់ពីមុនហើយក៏មានសំណង់បុរាណវត្ថុជាច្រើនស្ថិតនៅក្នុងសម័យខ្មែរអង្គរផងដែរបាទក្រោមការសម្រេចទាំងណែនាំដល់ខ្ពង់ខ្ពស់សម្ដេចតេជោនៃរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីតំណាងការចុះតំបន់ប្រាសាទតំបងព្រៃគុកទៅក្នុងបញ្ជីវិទ្យាសាស្ត្រពិភពលោកសនសរសេរខ្មែរនឹងមើលយល់ទេលោកសរសេរម្ដងទៀតមកណាជាសម្បូរព្រៃគុកបានបង្កើតឡើងនៅខែកក្កដាឆ្នាំ2015សរសេរខ្មែរឲ្យខ្មែរមើលយល់ផងជាសេនាធិការបច្ចេកទេសបរដ្ឋាភិបាលបានខិតខំប្រឹងប្រែងអររយៈពេលជាច្រើនឆ្នាំក្នុងការកត់ត្រងចងក្រងច្បាប់ពិតជាកូនខ្មែរមែនណាវាត្រូវតែសរសេរអអសាទរណាហ្នឹងហើយការគ្រប់គ្រងរមណីយដ្ឋានរហូតដល់គណៈកម្មការបេតិកភណ្ឌពិភពលោកសម្ដេចខ្មែរប្រឆាំងក៏ដោយស្អីក៏ដោយកុំប្រឆាំងជាមួយនឹងជាតិរបស់ខ្លួនឯងណាប្រឆាំងមួយគណៈបកប្រជាជនអាហ្នឹងប្រឆាំងលើតែកុំប្រឆាំងមួយជាតិអើយប្រឆាំងមួយជាតិគេហៅក្បត់ជាតិហើយអូខេប្រាសាទមានតម្លៃស្ថាបត្យកម្មដូចលោជាសកលយល់ហើយចំណុចហ្នឹងតម្លៃគេតំណែលវប្បធម៌បុរាណវិជ្ជាជាតិពុនធវិជ្ជាប្របីនៃជំនឿសុស្ដីឲ្យលោកទឹកយារ៉ាប់ទឹកយារ៉ាប់នេះបាត់យូរទៅណាទឹកយារ៉ាប់ខ្ញុំមិនសូវឃើញកម្មិតនៅឡើយទឹកយារ៉ាប់តែគណៈកម្មការបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO គឺជាមោទនភាពដ៏ធំធេងម្ដងហើយម្ដងទៀតដែលការចេញអំពីការខិតខំប្រឹងប្រែងបរិរដ្ឋាភិបាលកម្ពុជាណាតែមានសម្ដេចអគ្គមហាសេនាបតីលោកអបអសាទរយ៉ាងក្រៃលែងអញ្ចឹងទៅអបអសាទរអញ្ចឹងទៅដែលជាប្រមុខដឹកនាំប្រកបអអមានរោសាទរមានរោណាប្រកបអសិទ្ធិបដញ្ញាចិត្តយ៉ាងមុតមុតក្នុងការយកចិត្តទុកដាក់លើកិច្ចការជាតិនិងមួយមួយក៏ដូចជាការឆ្លងបញ្ចាំងពីការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការងារគ្រប់គ្រងអភិរក្សនិងអភិវឌ្ឍធម្មជាតិប្រកបដោយចីរភាពឃើញទេក្រុមអ្នកជំនាញឯកទេសកម្ពុជារបស់អាជ្ញាធរទាំងពីរព្រះវិហារនិងសម្បូរព្រៃគុកស្វែងបានធនធានមនុស្សនៅខ្វះខាតនៅឡើយក្តីតែក៏បានប្រឹងប្រែងយកដោយអត់យកចិត្តទុកដាក់បំផុតក្នុងកិច្ចការអភិរក្សនិងថែរក្សាប្រាសាទដែលឈមនឹងហានិភ័យស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធបុរាណនឹងជួសជុលប្រាសាទឥតឈប់ឈរជាបន្តបន្ទាប់ការទាំងអស់នេះបានទទួលនឹងការគាំទ្រពីរដ្ឋាភិបាលកម្ពុជាផងពីដៃគូសហប្រតិបត្តិការនៃបណ្ដាប្រទេសជាមិត្តផងនិងពី ICC ព្រះវិហារនិង ICC អង្គរដែលនឹងពង្រីកវិសាលភាពរបស់ខ្លួនមកកាន់សម្បូរព្រៃគុកនាពេលខាងមុខក្រៅមកលុបនៃសង្គមនិភាពដែលជាផ្លែផ្កានៃនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីយើងមើលទស្សនវិជ្ជានេះមកផ្លែតើណាយើងចាំចូលកម្មវិធីរបស់យើងគឺម៉ោង 6:30 នាទីអូខេកម្ពុជាម្ល៉េះអញ្ចឹងយើងនាំគ្នាអបអសាទរទៅទៅណាបាទពេលវេលា10ឆ្នាំសម្រាប់ប្រាសាទព្រះវិហារអូខេនិងពេលវេលា1ឆ្នាំសម្រាប់ប្រាសាទតំបន់ប្រាសាទសម្បូរព្រៃគុកគឺជាពេលវេលាដ៏ខ្លីមួយចំពោះមុខអាយុកាលរាប់ពាន់ឆ្នាំរបស់ប្រាសាទទាំងពីរដែលមានចំណាស់ជាយូរលង់ណាស់មកហើយប៉ុន្តែពេលវេលា1ឆ្នាំនិង10ឆ្នាំនេះក៏បែរខ្លះគាត់ទៅជាស្វ័យប្រវត្តិទៅក្នុងប្រវត្តិនៃប្រាសាទបុរាណខ្មែរ
ទៅក្នុងប្រវត្តិសាស្ត្ររបស់ជាតិកម្ពុជាទៅក្នុងមោទនភាពរបស់ជនជាតិខ្មែរទៅក្នុងស្មារតីគោរពដឹងគុណដែលកូនខ្មែរគ្រប់គ្រប់រូបមានមោទនភាពដឹងគុណរបស់កូនខ្មែរគ្រប់គ្រប់រូបចំពោះទេពកោសលដ៏មហោស្ចារ្យរបស់ពុទ្ធបរិសុទ្ធនិងស្នាដៃនិងស្នាព្រះហស្តបាទរបស់ព្រះមហាសត្វខ្មែរជីវិតគ្រួសារថ្មីជាពិសេសនៅមហាវិរៈភាពរបស់ព្រះករុណាព្រះបរមត្តកោតអានេះជាក្បាលកម្មវិធីវាជាជាងយើងទុកពេលវេលាចោលអត់ប្រយោជន៍អីយើងជួយឡាយបន្តទៅណាបាទស្មារតីតស៊ូការងារយកលំបាកលំបិនដែរដែលសម្ដេចវិបុលបញ្ញាសុខអាចអានោះឲ្យអាចបាទបានប្រឹងប្រែងដល់យកអស់ទាំងកម្លាំងកាយប្រាជ្ញាស្មារតីបងប៊ីយ៉ុងណាណាវិស័យបច្ចេកទេសនិងការទូតសម្រាប់នៅការចុះបញ្ជីប្រសិទ្ធភាពណាស្គយសម្បត្តិបេតិកភណ្ឌពិភពលោកកាលពី10ឆ្នាំមុនមិលមែនអានេះពួកអាក្បត់ជាតិមែនជនកម្ពុជាគ្រប់គ្រប់រូបពួកអាខ្មែររត់ចោលស្រុកហ្នឹងវាអត់ពួកអាប្រឆាំងណាគ្រប់វិធានភាពរបស់វិរៈបរោះជាតិនេះនៅក្រៅស្រុកហើយនេះមើលក្នុងស្រុកវាមានភ្លើយ៉ាងហ្នឹងវាយខ្លោះហើយបានលើហ្នឹងផ្សាយសារបំផុតនិងពលិកម្មរបស់ផ្សាយសារបំផុតយកសាច់ឈាមក្រៅផែនដីនិងជាពិសេសពួកអាក្បត់ជាតិចូលមកជេរម្ដងហើយម្ដងទៀតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីតាំងពីដំណើររំដោះជាតិពីរបបប្រល័យពូជសាសន៍ប៉ុលពតរួមនឹងនយោបាយឈ្នះឈ្នះគេអបអសាទរមកនគរអានេះចូលមកជេរម្រាយគេបណ្ដោយមួយហើយទៅមិនចឹងទៅនឹងបារមីលោកតាទីសូមតាមជួយបីបាច់ថារសាសម្ដេចអគ្គមហាសេនាធិការវាក្បត់តាមមេវាសំនឹងស៊ីទាំងបត្រាបត្រីចៅប្រុសចៅស្រីសូមទទួលបាននូវភាពជោគជ័យសិរីមង្គលនិងវិបុលសុខគ្រប់ប្រការជានិច្ចនិរន្តរ៍ទីប្រសាទវិហីអីចឹងចឹងបានវាចូលមកជេរកើតណាសាប់ដេតឆានណេះដល់វេនមិនដាច់ហើយសាក់ការីបងប្អូនមើលប្រាសាទព្រះវិហារត្រូវបានទាមទារមកវិញទៅការកាត់សេចក្តីពីតុលាការអន្តរជាតិក្រុងឡាអេកាលពីឆ្នាំ1962ក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះមហាក្សត្រខ្មែរព្រះបាទសម្ដេចព្រះនរោត្តមសីហនុយើងទាមទារបានពីប្រាសាទដ៏មានវ័យចំណាស់មួយនេះបានក្លាយទៅជាសម្បត្តិដែលគ្មានតម្លៃនៃការការពារគ្រប់គ្រងថែរក្សាហើយក៏បានប្រែក្លាយទៅជាចំណុចកណ្ដាលនៃការប្រទាញប្រទង់គ្នារវាងកម្ពុជានិងថៃបន្ទាប់ពីប្រទេសកម្ពុជាកើតនៅចំនួនបែងចែកទឹកដីសង្គ្រាមផ្ទៃក្នុងរវាងខ្មែរនិងខ្មែរបន្ទាប់ពីប្រទេសជាតិមានសុខសន្តិភាពពេញលេញដំណើរការស្នាបញ្ចូលប្រសាព្រះវិហារក្នុងបញ្ជីបេតិកភណ្ឌពិភពលោកត្រូវបានធ្វើឡើងនៅឆ្នាំ2001សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ញើលិខិតធ្វើការទៅកាន់អង្គការ UNESCO បន្ទាប់ពីបានទទួលចម្លើយជាវិជ្ជមានពី UNESCO ក្រុមប្រឹក្សារដ្ឋាភិបាលបានរៀបចំនិងចាត់បញ្ជូនក្រុមការងារដឹកនាំផ្ទាល់ដោយសម្ដេចវិបុលបញ្ញាសុខអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីគាត់ខំប្រឹងប្រែងណាស់កិច្ចការកម្មការងារជាប្រវត្តិសាស្ត្រនេះ
ចាប់តាំងពីដំណាក់កាលរៀបចំឯកសាររហូតដល់ការសម្រេចជាឯកច្ឆន្ទពីគណៈកម្មាធិការបេតិកភណ្ឌពិភពលោកសំទានទីនសំទានទីនចៅថៃសំឡេងសាទររបស់ប្រជាជនខ្មែរបានបន្លឺឡើងព្រមគ្នាយ៉ាងគងរំពងពេញទីប្រទេសគណៈដែល UNESCO បានសម្រេចដាក់បញ្ចូលប្រាសាទព្រះវិហារក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនាថ្ងៃទី7ខែកក្កដាឆ្នាំ2008នៅទីក្រុងកេបិចប្រទេសកាណាដាមួយសប្តាហ៍ក្រោយមកគឺនៅថ្ងៃទី15កក្កដាទឹកដីតំបន់នេះរួមនឹងប្រាសាទផងបានជួបនឹងបញ្ហាមួយគឺការប្រឈមមុខដាក់គ្នាបើយើងរំលឹក10ឆ្នាំមុននៅទីនេះ2008គឺកើតបញ្ហាជាមួយប្រទេសថៃប៉ុន្តែយើងបានរហូត2008ដល់2011បាទ11យើងបានជួបប្រយុទ្ធដូចធំបាទទាំងអស់វា20ស្រីណាជារនីបាទការដោះស្រាយផងទាំងប្រយុទ្ធផងឡុងលីកុំភ្លេចថាថៃជាចៅប្លង់ដីខ្មែរយើងច្រើនជាងយួនទៅទៀតបាទតាមត្រូវជាមួយប្រទេសថៃយើងនៅរបស់នេះហាក់បើដូចជាវាទៅជាស្ថានភាពធំទៅវិញកុំមើលរំលងអាប្រទេសថៃហ្នឹងប្រទេសថៃក៏ត្រូវដកចេញអាថៃនេះគឺថាសត្រូវយើងមាន2នៅកៀកទៅត្រូវប្រទេសយើងហ្នឹងគឺថៃហើយនឹងយួនហ្នឹងឯងតែអាថៃនេះសាហាវជាងយួន100ដងមែនអត់ប្រិមិត្តទន្ទឹមនឹងការតតាំងដោយភាពមុមុតបើទោះបីជាស្ថិតនៅក្នុងស្ថានភាពដ៏លំបាកយ៉ាងណាក៏ដោយសម្ដេចតេជោនាយឧត្តមស្នងផុតលេខខេត្តមាន5នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហាញជាជំពូកសុស្ដីលោកសមាលីខិតខំធ្វើយ៉ាងណាបញ្ជាការប៉ះទង្គិចគ្នាដោយអាវុធការប្រឈមមុខដាក់គ្នាដោយយោធានឹងត្រូវទំនាក់ទំនងសន្តិនិកគ្នាដោយសន្តិវិធីយន្តការច្បាប់និងការទូតគឺជាមធ្យោបាយចាំបាច់ដែលសម្ដេចតេជោប្រកាន់យកកងទ័ពគឺមានការត្រេកអរដែលបានរៀបរាប់ថាមានតេជោសែននេះដោះស្រាយបញ្ហាបានដោយសន្តិវិធីដោយមិនមានការហើយយកប្រសាទព្រះវិហារបានហើយភូមិធេងដូចពីចំណោះមុនដូចនាយករដ្ឋមន្ត្រីសំរងស៊ីវិញផែមិនមានសមត្ថភាពអីបាទនឹងមានសមត្ថភាពអីទៅយកអលែងតែទៅយកប្រាវិយាពីថៃវិញណាក្តាប់បានពីស្ថានភាពមែនតា2008ប្រិមិត្តបោះខ្មាំងក្តាប់បានពីទឹកយកឧបមាទេណាពលទាហានរបស់យើងបើសិនជា2008នោះនាយករដ្ឋមន្ត្រីចឹងយើងបានក្រោមការដឹកនាំរបស់សំរងស៊ីវិញផែគឺថាយើងមានថៃយកបាត់នេះខ្លួនការពារចុះអាមសៀសំរងស៊ីនេះមិនចេះច្បាំងស្អីវាជាការទុកស្អីវាអានេះចេះតបូមលុយជាតិថាជាបុគ្គលរដ្ឋមន្ត្រីអរិញនៃក្រសួងរដ្ឋវិធុកន្លងមកកំពុងសាច់ដុំចេះតែសេដ្ឋកិច្ចតែមួយមុខនោះគឺការពៀជាតិយើងមែនអត់មកទល់ខមមិនថាប្រិមត្តសាក់ប្រើការស្រមៃថាបើសិនជាអំឡុងពេលដែលថៃវាយកប្រសាទប្រាវិហារឆ្នាំ2008ហ្នឹងកំពុងសមរភូមិមុខដែលពុះពេញទៅដោយក្រៅពីស្នាដៃរបស់រដ្ឋាភិបាលដឹកដោយសម្បត្តិតេជោនេះទាំងគ្រប់បានយ៉ាងខ្ជាប់ខ្ជួននៅបទបញ្ជារបស់ថ្នាក់ដឹកនាំនោះអ្វីដែលជាកម្លាំងចលករដ៏សំខាន់ដោយប្រដាប់អាវុធ1តស៊ូដោយការទូត2តស៊ូដោយច្បាប់ឆន្ទៈដ៏មុតស្រីនេះចាយថាតឡាកា3សម្រាប់3ចេញព្រមគ្នា3មុខព្រួយហើយកម្មបានថៃព្រមពេលដែលមានដកថយឯងម្នាក់បញ្ចេញនៅកាយវិការធម្មតាទេណាស្វាហាប់ទាំងពេលនោះដល់បិចឯងរដ្ឋាភិបាលអភិសិទ្ធិចារនិងសមរភូមិច្បាប់ថាកងកម្លាំងតបធនីបៃតមាទឹកទេឲ្យដល់ទីក្រុងភ្នំពេញដែលសម្ដេចជាជួមិនធម្មតាទេណានឹងដោះស្រាយលេងសើចមិនណាអ្វីជាមួយនឹងជួសែនលើទឹកដីព្រំហើយក៏មិនចង់លើងាយប្រទេសខ្មែរមានតែជាង10លានអ្នកទេហ្នឹងតែសេដ្ឋកិច្ចត្រីអរហ្នឹងឯងដែលបាន60ផ្លាយលានអ្នកថៃវាមើងងាយយើងតែអត់មានការប៉ះទង្គិចគ្នាអញ្ចឹងរាល់ថ្ងៃខ្លាញ់ផុតរឿងប៉ះគ្នាហ្នឹងមកព្រោះបាត់បង់អស់ច្រើនទាំងគេទាំងយើងក៏បាត់បង់គេក៏បាត់បង់យើងក៏បាត់បង់ជាពលរដ្ឋក៏បាត់បង់អញ្ចឹងបើសិនជាមានសន្តិភាពគឺយើងក៏ស្លងចាមានតែភាពរីកចម្រើនទៅមុខអញ្ចឹងណាអរគុណដល់សម្ដេចដែរបានសម្ដេចគាត់បានអភិវឌ្ឍបានស្ពានខ្នល់អីសាលារៀនវត្តអារាមអីគ្រប់មុខបែបយ៉ាងអស់ដូចជាបរិវត្តអីនៅទីនេះគឺការសុខសบายការរីកចម្រើនបានច្រើនជាងមុនប្រហែលជាល្អជាងកាលពីឆ្នាំមុនទៅមុនទៀតនេះទីក្រុងភ្នំពេញណាគោលនយោបាយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺឈលលើសន្តិភាពនិយមឈលលើកិច្ចសហប្រតិបត្តិការល្អ
ឈលលើគូលការអ្នកចិត្តខាងល្អបញ្ចប់ពីគូលការអ្នកចិត្តខាងល្អបញ្ចប់ពីវាហើយបង្កើតចំណាមីយកប៉ែកមួយទេវិសុខរាំងមកនោះថាសុខក្បែរលាយអស់ហើយប្រាសាទព្រះវិហារបច្ចុប្បន្នបានដឹងខ្យល់អីគេថាសុខខ្មែរលាយអស់ហើយយួនយកអស់ហើយជាតិក៏បានទៅកាន់ទីនេះដើម្បីទេសនាកំសាន្តទៅពួកអាប្រឆាំងអស់នេះការសម្រេចចិត្តរបស់ប្រមុខដឹកនាំរបស់ចឹងបាទបាក់វាសំនឹងលាយមែនហ្មងនិយាយត្រង់មានការដឹកនាំផ្ទាល់ធ្វើការងារហ្នឹងដោយសម្ដេចវិបុលបញ្ញាឯកភាពមែនទេរំលាយអាបាក់នឹងមួយចោលកុំឲ្យមានដឹកនាំយើងមិនគិតត្រឹមត្រូវមិនគិតវែងឆ្ងាយយើងអត់មានគេដំណើរនេះងំឲ្យខ្មែរបែកបាក់គ្នាងំឲ្យខ្មែរនឹងចែកចេញជាតិកភ័ណ្ឌបានន័យថាវាខុសពីគេទៅខ្មៅពណ៌សសពបែបសពយ៉ាងគេស្នាដៃអាមសៀនសំរាំងសៀនគឺឲ្យជាមួយកឹមសខានគឺថាឆ្កែសពមកនិយាយត្រង់មកទេសនាអត់មានអីចម្រើនដល់ប្រទេសជាតិសំបីតែបន្តិចក៏អត់វិញកំពុងអនុវត្តទន្ទឹមគ្នានឹងការធ្វើកិច្ចសហប្រតិបត្តិការឲ្យតែរឿងអីដែលជារឿងដែលគេហៅថាការរីកចម្រើនរបស់ជាតិសន្តិភាពនឹងសុខទុក្ខរបស់ជាតិក្នុងនេះវាអត់រវល់អានេះចាធ្វើម៉េចឲ្យតែខ្មែរបានឆ្លោះគ្នារបស់ជនជាតិខ្មែរបាទដែលប្រសាព្រះវិហារខ្មែរណាដែលមិនដើរតាមនយោបាយរបស់ពួកវាវាថាយួនទាំងអស់វាសិតតែអញ្ចឹងណានេះអានេះចម្រៃយល់ល្អចាំបាទខ្ញុំតែងតែហៅអាគណៈបកសង្គ្រោះជាតិនឹងយូរហើយតាំងពី2013 14ខ្ញុំហៅអាបកចង្រៃជាតិចង្រៃមែនចុងបញ្ចប់ត្រូវអង្គត្រីងក់បាក់អាចុះអានឹងវាសัตว์ចង្រៃសัตว์ចង្រៃវាបាញ់សម្រាប់សត្វល្អិតចឹងទៅអញ្ចឹងតែមើលអូវាឃើញយ៉ាងណាយ៉ាប់ណាខ្មែរប្រិមិត្តណាអូខេ either on vegetation motifs or sometimes on scenes from him កម្មវិធីជាបន្តនាងខ្ញុំមានកិត្តិយសដល់គង្គួរសូមអនុញ្ញាតគោរពអញ្ជើញសម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្លែងសន្ទរកថាគុណលើកអូមានសង្ឃរកថាគុណលឹកទៀតមើលស្ដាប់សម្ដេចនៅលោកខ្លែងមានអីខ្លះអូខេណាអូខេស្ដាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមើលលោកមានយោបល់មិនដែរចំពោះខួប10ឆ្នាំនេះគាត់រំលឹកយ៉ាងមិនដែរត្រង់ត្រាប់ស្ដាប់ទាំងអស់គ្នាអូខេតោះចាក់ដៃមួយគ្រប់គ្នាអូសុខសប្បាយទេសុខសប្បាយទេបាច់ពងឡាយអូហូមួយមកឃើញអត់តាមខុសដែរណាហូមួយមកយកបារាំងឬយកក្រូអាតអូខ្ញុំយកក្រូអាតបាច់បើទោះបីជាហៅវត្តមាននៃស្ថាប័ននៃអគ្គរដ្ឋទូតបារាំងខ្ញុំសូមផ្ញើជូនពរចំពោះប្រជាជនបារាំងរដ្ឋាភិបាលបារាំងទទួលបានជោគជ័យក្នុងដំណាក់ជារឿងតាក់លើកពានវើលខាប់ឆ្នាំ2018បន្ទាប់ពីជូនពរឲ្យបារាំងឈ្នះ1998សង្ឃឹមថាបារាំងនឹងឈ្នះទៅចុះអូសង្ឃឹមថាបារាំងនឹងឈ្នះតែសូមប្រយ័ត្នកុំរំលងចាក់បារាំងចាប់ពេកកែលោស៊ីសៀនគេលោកស៊ីសៀនបើមូលអណ្ដាច់ហើយចំណោមលោកជំទាវអស់លោកស្រីជាជាតិអន្តរជាតិមួយមួយបងប្អូនជនរួមជាតិជាទីស្នេហាបាទថ្ងៃនេះយើងជួបជុំគ្នាដើម្បីរំលឹកគូបអនុស្សាវរីយ៍លើកទី10នៃការដាក់ប្រាសាទព្រះវិហារចូលទៀងប្រទេសកម្ពុជាសម្បត្តិប្រទេសកម្ពុជាពិភពលោកពិភពលោកនិងមួយឆ្នាំនៃការដាក់ប្រាសាទសម្បូរព្រៃគុកសម្បូរព្រៃគុកណាសម្បត្តិប្រទេសកម្ពុជាពិភពលោកសម្បូរព្រៃគុកតំបានអូអនុញ្ញាតឲ្យខ្ញុំសម្ពន្ធនេះសម្ដែងនៃការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានរបស់ឯកសម្ដេចឯកឧត្តមលោកទៀងអនលោកស្រីជាពិសេសក្មួយក្មួយជាយុវជនយុវនារីដែលបានជួយចូលរួមនៅក្នុងទីនេះក
ក៏ដូចជាស្វាគមន៍ចំពោះអាយដាមអគ្គរដ្ឋទូតអគ្គរដ្ឋទូតវិរៈធារីខ្ញុំជាម្នាក់មួយប្រិមិត្តទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងឱកាសនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរចំពោះប្រាំងដែរនឹងវិចិត្រសិល្បៈសហការជាមួយសាលារាជធានីភ្នំពេញក៏ដូចជាសហភាពសហព័ន្ធយុវជនកម្ពុជាដើម្បីរៀបចំនៅពិធីនេះឡើងការរៀបចំពិធីនេះអនុញ្ញាតឲ្យយើងបានរំលឹកនៅអនុស្សាវរីយ៍ទាំងឡាយដែលយើងបានឆ្លងកាត់ជាមួយគ្នាក្នុងរយៈកាល10ឆ្នាំកន្លងមកទៅហើយក្នុងរយៈកាល1ឆ្នាំកន្លងមកទៅទៀតដើម្បីរំលឹកនៅបញ្ហានេះអនុញ្ញាតឲ្យខ្ញុំបានយកឱកាសនេះជាដំបូងថ្លែងអំណរប្រគុណចំពោះអតីតព្រះមហាក្សត្រនិងបុព្វបុរសខ្មែរគ្រប់ជំនាន់ដែលបានកសាងប្រាង្គប្រាសាទនៅគ្រប់ទីកន្លែងនៅទូទាំងប្រទេសដែលក្នុងនោះមានទាំងប្រាសាទអង្គរវត្តប្រាសាទព្រះវិហារនិងប្រាសាទសំបូរព្រៃគុកដែលយើងបានដាក់ចូលទៅក្នុងបញ្ជីបេតិកភណ្ឌទៅក្នុងនោះយើងត្រូវទទួលស្គាល់ថាប្រសិនបើគ្មានការខិតខំប្រឹងប្រែងនៃព្រះមហាក្សត្រជំនាន់មុនក៏ដូចជាបុព្វបុរសខ្មែរជំនាន់មុនពួកគេយើងពិតជាគ្មានសំណងប្រវត្តិសាស្ត្រដែលជាផ្ដល់នៅមោទនភាពសម្រាប់ប្រជាជនកម្ពុជានៅពេលនេះនោះទេយើងពិតជាគ្មានឱកាសដើម្បីនឹងធ្វើពិធីដើម្បីរំលឹកទៅដល់នៅការដាក់ប្រាង្គប្រាសាទព្រោះយើងមានប្រាង្គប្រាសាទណាដើម្បីដាក់ចូលក្នុងបេតិកភណ្ឌពិភពលោកនោះទេដោយសារការខិតខំប្រឹងប្រែងនៃប្រជាជំនាន់មុនក៏ដូចជាបុព្វបុរសខ្មែរជំនាន់មុនបានបន្សល់នៅគេមរតកដ៏មានតម្លៃសម្រាប់យើងតែមកដល់ពេលនេះมันក្រន់តែប្រាសាទអង្គរវត្តមានប្រិមិត្តណាធ្លាប់បានទៅទស្សនាប្រាសាទអង្គរវត្តអេប្រាសាទអង្គរវត្តប្រាសាទព្រះវិហារនៅតែយើងនឹងបន្តការខិតខំដើម្បីដាក់បញ្ចូលមិនណាខ្លះធ្លាប់បានឡើងទៅប្រាសាទតែយើងនឹងបន្តការខិតខំដើម្បីដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកក៏ដូចជាការខិតខំថែទាំវាដើម្បីអភិរក្សទុកជាកេរដំណែលណាធ្លាប់គ្រាន់តែសរសេរថាខ្ញុំធ្លាប់តទៅទៀតខ្ញុំខ្ញុំបានទៅហើយប្រគំខ្ញុំសូមយកឱកាសនេះតាមបានទៅខ្ញុំទៅប្រគំចំពោះសម្ដេចអើសម្ដេចតាសម្ដេចតាទូតព្រះបរមរតនកោដ្ឋសម្ដេចព្រះនរោត្តមសីហនុដែលប្រំបានខិតខំការពារប្រាសាទព្រះវិហារតាមរយៈសាលក្រមតុលាការឡាអេជារនីថាធ្លាប់ទៅមើលបីមិនណាធ្លាប់ទៅទៀតរក្សាឲ្យយើងរហូតមកដល់សប្តាហ៍នេះឲ្យខ្ញុំនឹងបន្តនិយាយបញ្ហានេះខាងដើមបាទមិនខាងខាងមុខតែមិនមែនជាបញ្ហាឆ្កឹះឈាមនៅបញ្ហាដំបៅមកឈឺយកជើងចាស់ទេក៏ប៉ុន្តែក្រំតែបញ្ជាក់ឲ្យឃើញថានយោបាយដើម្បីបង្កើតឲ្យមានខ្សែព្រំដែនសន្តិភាពមិត្តភាពសហប្រណបត្តិការនិងការអភិវឌ្ឍគឺជានយោបាយដែលយើងត្រូវខិតខំបន្តទៀតជាមួយប្រទេសជិតខាងរបស់យើងដើម្បីជៀសវាងនៅបញ្ហាដែលបានធ្លាប់បានកើតឡើងហើយយើងត្រូវជៀសវាងនៅបញ្ហានេះសូមអរព្រគុណចំពោះព្រះមហាក្សត្រព្រះបាទព្រះបរមរាជនរោត្តមសីហនុដែលប្រហមជានិច្ចកាលគ្រប់គ្រងនៅចំពោះសកម្មភាពរបស់រាជរដ្ឋាភិបាលក្នុងការដាក់បញ្ចូលប្រាសាទព្រះវិហារក៏ដូចជាប្រាសាទសំបូរព្រៃគុកព្រមទាំងសម្បត្តិវប្បធម៌អរូបីដល់ទៅទៀតចូលទៅក្នុងជាបញ្ជីបេតិកភណ្ឌទូទួលបញ្ញន់ចេញសម្លេងតិចដល់ជាការលើកទឹកចិត្តដល់ធំធេងសម្រាប់ព្រះរាជរដ្ឋាភិបាលក៏ដូចជាស្ថាប័នជាតិទាំងអស់របស់ជាតិណាសួស្តីអ្នកបរាំងមានចំថាអាអ្នកអាមេរិក USA យើងសូមអរគុណចំពោះក្រុមការងារដែលទៅផងសម្ដេចវិបុលបញ្ញាសុផាត
សម្រាប់អាចដែរទៅជាទៅទៅថាព្រះវិស្វាណាទៅថ្ងៃទី6ឥឡូវនឹងបើកឡានឡើងដល់ប្រាសាទហ្មងហ្នឹងទាំងលោកជំទាវមានសក្តានុពលសម្រាប់ប្រាសាទសំបូរព្រៃគុកដែលបានដាក់បញ្ចូលនៅថ្ងៃទី20នៅថ្ងៃទី8ខែកក្កដាឆ្នាំ2020ប៉ុណ្ណាក៏ឡប់ទៅព្រោះវាណាធ្លាប់ទៅអីគេខ្ញុំនៅចាំបានថាសាព្រះវិហារនៅពី10ឆ្នាំមុននៅទីនេះសម្ដេចវិបុលបញ្ញាសុខាតបានចូលនៅទីនេះជាមួយនឹងសេចក្ដីអ្នកកាណាដាហើយបានថ្លែងនៅសង្កាថាមួយថ្ងៃមុនគឺនៅថ្ងៃទី14នេះតែម្ដងហើយយើងធ្លាប់ទៅពីចំនួនហើយ10ឆ្នាំក្រោយនេះយើងចូលនៅទីនេះពុំមានវត្តមានរបស់សម្ដេចវិបុលសញ្ញាសកានុទីក៏ប៉ុន្តែអ្វីដែលជាការខិតខំរបស់គាត់គឺបានបន្សល់ទុកសម្រាប់ប្រជាជនកម្ពុជារបស់យើងហើយខ្ញុំពិតជាមានមោទនភាពជាមួយនឹងការខិតខំទាំងអស់នោះរបស់រាជរដ្ឋាភិបាលរបស់ស្ថាប័នជាតិទាំងអស់នៅក្រមការងារដែលបានខិតខំធ្វើកិច្ចការនេះខ្ញុំសូមយកឱកាសនេះដើម្បីបញ្ជាក់ជូនថាថ្ងៃនេះថ្ងៃ15ខែកក្កដាឆ្នាំ2018ហើយកាលពី10ឆ្នាំមុនថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំលំបាកជាងគេនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តមួយបន្ទាប់ពីរឿងរ៉ាវនេះខ្ញុំសូមអភ័យទោសចំពោះសមាជិកគីថៃដែលខ្ញុំមិនគួររំលើកក៏ប៉ុន្តែយើងមិនអាចរំលងបញ្ហានេះព្រោះនេះជាបទពិសោធន៍ដែលយើងត្រូវចងចាំទាំងអស់គ្នាហើយយើងត្រូវខិតខំរួមគ្នាដើម្បីបង្កើតឡើងនៅខ្សែព្រំដែនរបស់យើងហើយទៅជាខ្សែព្រំដែនសុខស្ដីខនឡាក់មិនខនខនថាទៅប្រាសាទព្រះវិហារនៅខនយើងមានបទពិសោធន៍ជាមួយគ្នានៅក្នុងការដោះស្រាយបញ្ហាដើម្បីបំប្រួយដំណោះនិងពង្រីកការដោះស្រាយខ្ញុំអាចនិយាយបានថា15ឆ្នាំមុននេះគឺជារយៈពេលវេលាដែលខ្ញុំលំបាកបំផុតនៅក្នុងជីវិតនយោបាយរបស់ខ្ញុំនៅត្រង់ថានៅពេលដែលកងទ័ពថៃបានចូលមកកាន់វត្តសកែសិរីសរះនៅក្នុងស្រីម៉ាក់អីនៅកំពង់ធំបាន750ដែរលេកំពង់ខិតនៅក្នុងយុទ្ធនាការស្រីលេង900អត់ដឹងអីតើត្រូវសម្រេចចិត្តរបៀបណានេះជាបញ្ហាធំណាស់ដែលមិនមែនគ្រាន់តែជាបញ្ហាកញ្ឆក់កណ្ដៀតនោះទេតើត្រូវសម្រេចចិត្តលើកងទ័ពវាយដើម្បីបង្កើតនៅសង្គ្រាមឲ្យធំនៅតំបន់ព្រះវិហារឬត្រូវខិតខំបំប្រួយនៅតំណោះនេះឲ្យវានៅទៀតពេលនោះខ្ញុំនៅចាំបានថាខ្ញុំបានដាក់ចេញនៅលទ្ធភាព3យ៉ាងណោះ3ដើម្បីកម្រិតនៃការដោះស្រាយបញ្ហានេះឬអត់ប៉ុន្តែត្រៀមបម្រុងនៅការដោះស្រាយនៅយថាហេតុដែលអាក្រក់បំផុតលទ្ធភាពទី1គឺកម្រិតឲ្យនៅត្រឹងនៅស្ថានភាពនៅក្នុងវត្តកៅសីសារៈដោយមិនឲ្យមានការផ្ទុះអាវុធទាំងអស់ចំណុចនេះជាចំណុចដែលយើងត្រូវខិតខំធ្វើជាមួយនឹងការចរចានៅនឹងកន្លែងរវាងកងទ័ពកម្ពុជាជាមួយនឹងកងទ័ពថៃជាពិសេសដោយឥឡូវនេះគឺមានអភិបាលខេត្តឧត្តរមានជ័យសតវិដែលពេលនោះជាអនុខេត្តព្រះវិហារបានដេញទៅជាមួយនឹងកងទ័ពថៃស្រីអ៊ីអែថោកចឹងកងទ័ពរបស់យើងទៅក្នុងប៉ុណ្ណឹងព័ន្ធគេទូចោលពួកចោលបានប៉ុណ្ណឹង750បាច់ខាត់កុំឲ្យមានការផ្ទុះអាវុធសូសាខ្លៃប៉ុន្តែយើងក៏បានត្រៀមបម្រុងនៅលទ្ធភាពដែលវាអាចកើតឡើងផងដែរថាអាវុធនឹងអាចផ្ទុះនៅតំបន់មួយចំនួនតំបន់មួយចំនួននៅក្បែរខាងនោះដូច្នេះការបោះឆ្នោតរបស់យើងនឹងត្រូវចាប់បង្ខំបិទនៅការរិល័យបោះឆ្នោតមួយចំនួននៅពេលនោះតែម្ដងនេះជាលទ្ធភាពទី2ដែលវាអាចលេចឡើងប្រសិនបើយើងត្រួតត្រាសកម្មភាពនៅពេលនោះបាត់បានទេយើងត្រូវដាក់ចេញ
นื้อลัดจะเพียบแต่ท้าให้เมียนกามตู้กบุญเนื้อดบอดไปชี้ชวนมันเฮียนจะบอชนาโดยใช้มันเฮียนจะบอชนาโดยใช้ยืงตรึงปัดลุกเจ้าปัดเจ้านาการยาไลบอชนาไปทางตะไคร้หรอบัวน้อยห้ามบัวน่ะไอ้ลัดจะเพียบที่ไงก็เพียบอ่ะคือเชื่อลัดจะเพียบได้สกีบตู้ในตู้เตียงปรุงแดนแต่งบูลแต่มรอโดยใช้ลัดจะเพียบแบบนี้ตรึงลุกเจ้ากลางบอชนาสันนุ่งเชื่อลัดจะเพียบได้บอมร้องตุกในเปรูนุ่งชื่อเชื่อกะละเตซะได้ในตู้นอนมันได้คนแสนหลบบ้าชื่อเกในโครงการโครงการสมรจิตมาไปยึงผลัดเฉินเป็นกิจจ์ไฟไอ้มาเงาเลยเรื่องเรื่องการถนัดนอกในสิบเอ็ดการเยอะมากต่อตู้ต่อล็อกมาเวงในการซาบานในการมันปังริจุบลูอ๋อก้นใบนัดการจุ่มโปรถึงได้นะจุบลูเลยเอาไปในตรึงในมวยกันไหนเยอะกับทางการบอชนาทบ้านในตรึงตรึงนั่งยืดถอดเยอะก็มาเก้าบ้านในรัฐบาลมาตอบเตือนយើងបានខិតខំស្វែងរកនៅដំណោះស្រាយដល់សន្តិភាពជាមួយនឹងដៃគូរបស់ខ្ញុំបាន90អាសនៈប៉ុន្តែខ្ញុំក៏អាចជម្រាបជូនថាវិធានការ3យ៉ាងត្រូវប្រើប្រមព្រមគ្នាដើម្បីនឹងរំលត់នៅសភាពការនេះដែលនាំមកនៅដំណាក់ដំណងល្អរហូតមកដល់សប្តាហ៍នេះរវាងកម្ពុជានិងថៃប្រជាណាចក្រកម្ពុជាតាមបរិជាណាចក្រថៃយន្តការទី1គឺយន្តការនៅនឹងកន្លែងកងទ័ពត្រូវឈរជើងយ៉ាងរឹងមាំតាមឈរជើងយ៉ាងរឹងមាំដើម្បីការពារនៅអធិបតេយ្យភាពរបស់ជាតិយន្តការទី2គឺប្រើប្រាស់តាមរយៈផ្លូវទូតដោយបើកព្រានៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីរកស្វែងតាមរយៈផ្លូវទូតដោយបើកព្រឿនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីរកស្វែងរកនៅដំណោះស្រាយការប្រែនយោបាយតាមរយៈការទូតហើយយន្តការទី3គឺតាមរយៈយន្តការនៃតុលាការអន្តរជាតិទីក្រុងឡាអេដើម្បីបោះស្រាយសាលក្រមឆ្នាំ1962ឡើងវិញដោយសារការដោះស្រាយតាមរបៀបនេះហើយបាទជាយើងកាត់ខំបញ្ជានៅការជំនួសប្រពន្ធហើយនាំយកនៅតំបន់នោះទៅជាតំបន់ផាត់កងតបដែលវាងាយស្រួលដើម្បីជៀសវាងនៅការបាត់កិច្ចហើយវាប៉ះពាល់ទៅដល់ប្រសាទរបស់យើងតែទៀតនោះហើយគឺជាអ្វីដែលខ្ញុំចាប់បញ្ជាក់អំពីការលំបាករបស់ខ្ញុំនៅក្នុងកលៈទេសៈធ្វើនយោបាយរដ្ឋមន្ត្រីនៅពេលដែលសភាពការកើតឡើងដោយចៃដន្យរបៀបនេះតើត្រូវធ្វើការសម្រេចចិត្តរបៀបណាការអភិប្រយុទ្ធគ្នាមិនមែនជាជំរើសដ៏ល្អនោះទេតែវិធីដោះស្រាយដោយសន្តិវិធីទើបជាជំរើសដ៏ល្អហើយខ្ញុំគិតថារឿងនេះមិនខៃពិតជាមិនប្រកាន់ខឹងជាមួយនឹងអ្វីដែលខ្ញុំបានលើកមកនិយាយទេព្រោះនេះវាជាការពិតហើយវីដេអូឃ្លីបអំបាញ់មិញក៏បានឆ្លុះបញ្ចាំងអំពីរូបភាពមួយចំនួននៅឯប្រាសាទព្រះវិហារអំពីកងទ័ពនិងរូបភាពមួយចំនួនអំពីការដោះស្រាយនៅខែសាលនៅឯតុលាការអន្តរជាតិអូខេនៅឯទីក្រុងឡាហេផងណាប៉ុន្តែយ៉ាងណាក៏ដោយស្ថានភាពទាំងអស់នេះបានផ្ដល់មេរៀនឲ្យយើងកាន់តែច្បាស់ថាការកសាងខ្សែព្រំដែនមួយប្រកបសន្តិភាពមិត្តភាពសាមរណកម្មនិងការអភិវឌ្ឍនៅតែជាអតិភិបនៃគោលនយោបាយការបរទេសរបស់កម្ពុជាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងប្រទេសជាណាចក្រថៃមកដល់ពេលនេះគឺមានទំហំជាង6000លានដុល្លារសហរដ្ឋអាមេរិករួចស្រេចទៅហើយមានន័យថានៅពេលដែលយើងមានរឿងអ្វីមួយកើតឡើងសុំកម្រិតរឿងនោះហើយវានៅតែគិតក្នុងរឿងនោះមួយបាទហើយកុំឲ្យរីករាលដាលទៅដល់សាខាបានការដល់ទៅទៀតដូចជាយើងមានបញ្ហាព្រំដែនជាមួយគ្នាមិនត្រូវឲ្យរឿងនោះវាខ្លាចទៅជារីករាលដាលទៅដល់រឿងតំណាក់តំណងខាងសេដ្ឋកិច្ចវិនិយោគទេសចរ
ឬបញ្ហានយោបាយនោះទេនេះជាបទពិសោធន៍ដែលយើងមានបទពិសោធន៍រួមគ្នាដោះស្រាយរវាងប្រជាជាតិកម្ពុជានិងប្រជាជាតិអាយ៉ាថៃដែលជាប្រទេសជិតខាងគូផងរបងជាមួយរបងជាមួយខ្ញុំពិតជាខិតខំកាត់បន្ថយនៅការលើកឡើងនេះហើយតាមរយៈនៃការដោះស្រាយបញ្ហាទាំងអស់នេះធ្វើឲ្យចំណងមិត្តភាពកម្ពុជានិងថៃកាន់តែរឹងមាំហើយតាមរយៈនោះយើងនឹងបន្តដោះស្រាយជាមួយនឹងបញ្ហាតែខ្ញុំបានបញ្ជាក់ហើយបញ្ជាក់ទៀតថាគោលនយោបាយអតិភិបរបស់ហ៊ុនសែនគឺប្រែក្លាយតំបន់អតីតសមរភូមិទាំងអស់ឲ្យក្លាយទៅជាទីផ្សារនិងការអភិវឌ្ឍដូច្នេះឥឡូវនេះប្រជាជាតិកម្ពុជាបានឃើញហើយតំបន់ដែលធ្លាប់មានការប្រយុទ្ធកាលពីពេលមុនបាននឹងកំពុងអភិវឌ្ឍនៅទូទាំងប្រជាជាតិកម្ពុជារួចហើយអបថាពេលមួយយើងហើយអតិភិបនៃនយោបាយទី2គឺប្រែក្លាយតំបន់ព្រំដែនជាមួយប្រទេសជិតខាងមានពលកែរចោលស្រុកចូលជាមិត្តភាពសាប្រន្ធបាកាដែលការអភិវឌ្ឍក៏កំពុងទទួលជោគជ័យហើយដែរមានជំរើសណាហើយល្អជាងជំរើសនេះបន្ទាប់ពីយើងអនុវត្តដោយជោគជ័យនៅនយោបាយឆ្នះឆ្នះដែលនាំមកនៅការបញ្ចប់សង្គ្រាមទាំងស្រុងហើយសន្តិភាពបានកើតរយៈពេល20ឆ្នាំរួចទៅហើយតែឆ្នាំនេះយើងនឹងធ្វើគូបលើកទី20នៃការបញ្ចប់សង្គ្រាមទាំងស្រុងតាមរយៈនយោបាយឆ្នះឆ្នះរបស់យើងបាទធ្វើធំណាស់ធ្វើធំជាបន្តទៅទៀតខ្ញុំសូមសម្ដែងនៅការអរគុណចំពោះជនរួមជាតិនោះដែលបានគ្រប់គ្រងនៅនយោបាយរបស់រាជរដ្ឋាភិបាលយើងអរគុណសម្ដេចសម្ដេចអរគុណយើងវិញជាពិសេសនៅក្នុងវិស័យវប្បធម៌នៅពេលដែលប្រាសាទអង្គរវត្តប្រាសាទព្រះវិហារត្រូវបានដាក់ចូលជាបេតិកភណ្ឌពិភពលោកប្រាសាទសំបូរព្រៃគុកត្រូវបានដាក់ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកប្រជាជនប្រសាទប្រជាពលរដ្ឋទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងបានរួមគ្នាវាយពូនវាយស្គរវាយកងវាយខ្មោចវាយចាស់វាយឆ្នាំដើម្បីអបអរសាទរទទួលនៅកិត្តិយសរបស់ប្រជាជាតិរបស់យើងហេមិនមានជោគជ័យណាមួយដែលបានតែកើតចេញដោយខ្វះការគ្រប់គ្រងនោះទេខ្ញុំចាត់ទុកថាការគ្រប់គ្រងរបស់ប្រជាជននេះហើយគឺជាខឿនការពារវប្បធម៌ជាតិហើយបន្តមកខឿនការពារជាតិមួយក៏ត្រូវបានកើតឡើងបន្ទាប់ពីព្រឹត្តិការណ៍15កក្កដាឆ្នាំ2008កក្កដាឆ្នាំ2008ខ្ញុំសូមអរគុណពលរដ្ឋចំពោះប្រជាពលរដ្ឋរបស់យើងបន្តការគ្រប់គ្រងនយោបាយជារបស់រាជរដ្ឋាភិបាលបន្តទៀតទៅលើការអភិរក្សនៃប្រាសាទប្រាសាទនានាខ្ញុំក៏សូមយកឱកាសនេះសម្ដែងនៅអំណរគុណចំពោះអង្គការ UNESCO និងមិត្តភ័ក្តិបរទេសដែលបានឧបត្ថម្ភក៏សម្ដែងនៅអំណរគុណចំពោះអន្តរហើយអបអរមិញនាយកានៃមិញគរុកបាទផ្ញើសារមករួមរួមបើរួមជាមួយយើងអរគុណចំពោះសារដ៏មានសារៈសំខាន់សម្រាប់គូបលើកទី10នៃការដាក់បញ្ចូលប្រាសាទព្រះវិហារទៅជាបេតិកភណ្ឌពិភពលោកប្រិយមិត្តបរទេសទាំងឡាយហើយនៅក្នុងនោះក៏សូមអរគុណចំពោះជប៉ុនបារាំងដែលជាសហភាព ICC ហុងកុងដែលពេលនេះក៏ពុំតែពង្រីកទៅសកម្មភាពដើម្បីចូលរួមការពារនៅប្រាសាទចំពោះព្រៃគុកអរគុណចំពោះសាធារណរដ្ឋប្រជាមានិតចិននិងសាធារណរដ្ឋកណ្ដីដែលជាសហភាព ICC របស់ប្រាសាទព្រះវិហារ
អរគុណចំពោះការចូលរួមចំណែកក្នុងការអភិរក្សក៏ដូចជាការអភិវឌ្ឍសម្រាប់ប្រជាណាចក្រកម្ពុជាក្នុងការការពារនៅបេតិកភណ្ឌនៅសម្បត្តិវប្បធម៌របស់ខ្លួនខ្ញុំក៏សូមយកឱកាសនេះអំពាវនាវចំពោះជនរួមជាតិទាំងអស់ចូលរួមការពារប្រាំប្រាសាទដែលបានដាក់បញ្ចូលរួចហើយបាទដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករួចហើយក៏ដូចជាប្រាំប្រាសាទដែលនៅសេសសល់ដតីទៀតសំគិតខំខែរសាវីងងាយដូនតាយើងបានខិតខំកសាងឡើងយើងគ្រាន់តែចំណាំក្រោយយើងគ្រាន់តែថែសាសោះមិនអីបាក់មិនបាច់អត់អីទេហើយចំណុចនេះក៏សូមបងប្អូនធ្វើការជួយជុលជាពិសេសបងប្អូននៅក្នុងខេត្តព្រះវិហារដែលត្រូវបានជម្រះចេញពីតំបន់ចិត្តប្រាសាទនោះដែលកន្លងទៅរាជរដ្ឋាភិបាលក៏បានផ្ដល់ទីតាំងផ្សេងដើម្បីជួយឲ្យវិញបាទប្រសិនបើរាជរដ្ឋាភិបាលគ្មានការចាំបាច់ទេរាជរដ្ឋាភិបាលក៏គ្មានការចាំបាច់ដើម្បីនឹងយកបងប្អូនចេញពីទីនោះប៉ុន្តែទីនោះគឺទាក់ទងទៅនឹងហេដ្ឋារចនាសម្ព័ន្ធនៃប្រាសាទព្រះវិហារនេះតែម្ដងអូខេប្រសិនបើទីនោះមិនត្រូវបានដោះស្រាយហើយការរំលោភបំពាននេះហើយការរំលោភបំពានដីធ្លីទាំងនៅប្រាសាទព្រះវិហារទាំងនៅប្រាសាទអង្គរវត្តទាំងនៅប្រាសាទសំបូរព្រៃគុកនឹងធ្វើឲ្យកម្ពុជាបាត់នឹងធ្វើឲ្យប្រាសាទទាំងនេះបាត់បង់នៅតម្លៃដែលនឹងត្រូវដកហូតចេញពីបញ្ជីបេតិកភណ្ឌពិភពលោកដែលសូមបងប្អូនមេត្តាជួយយល់អធិស្ឋានហើយសូមថែតបទាំងអស់គ្នាប្រសិនបើមានការបំពានណាមួយទៅលើលក្ខខណ្ឌដែលរៀបតាកំណត់ដោយអង្គការបេតិកភណ្ឌពិភពលោកដោយអង្គការ UNESCO យើងនឹងបាត់បង់នៅតម្លៃនោះតម្លៃសកលនោះហើយយើងនឹងដកខ្លួនគេនឹងដកយើងចេញពីបញ្ជីបេតិកភណ្ឌពិភពលោកនោះងាយអីគេរឿងនេះហើយដែលខ្ញុំបាននិយាយនៅទីនេះកាលពីឆ្នាំកន្លងទៅថាសូមគុំសម្រាប់មេមាត់ដើម្បីក្រត់តែឆ្ងាញ់មួយពេលណាមួយចូលមកពូឆ្កែទៅពេកណាហើយរីកគំតតដើម្បីការរីកលូតលាស់នេះជាមួយនឹងការសប្បាយរីករាយនៅថ្ងៃនេះបាទដោយសារថ្ងៃនេះយើងបានឃើញអគ្គរដ្ឋទូតជប៉ុននៅទីនេះណ៎ណ៎ណ៎ជាមួយនឹងពេលវេលាដ៏លំបាករបស់ប្រជាជនជប៉ុនចាចូលរួមលេខទុកបន្តិចទៅមានចំនួនអ្នកស្លាប់បន្តិចជាង200អ្នករួចទៅហើយដោយសារគ្រោះទឹកជំនន់ហ្នឹងហើយខ្ញុំសូមលេខទុកជួយអ្នកទាំងអស់គ្នានៅទីនេះក៏ខុសនឹងស្មាតតិចទៅណ៎ដើម្បីស្មោះស្មាតគោរពវិញ្ញាណក្ខន្ធចំពោះប្រជាជនជប៉ុនគឺបានទទួលរងគ្រោះនៅក្នុងគ្រោះមហន្តរាយដ៏អាក្រក់នេះជាអកប្បកិរិយាដ៏ល្អអញ្ចឹងប្រិយមិត្តជួយខមមិនថាដ៏អាក្រក់ណាចូលរួមសោកស្ដាយជាមួយជនជាតិជប៉ុនអូខេតោះនេះក្លោកឈោស្មន្តស្មាតតាមផ្លេតវាមិនមែនសូម្បីតែប្រទេសជប៉ុនដែលមានហេដ្ឋារចនាសម្ព័ន្ធដ៏ល្អក៏គុណទទួលនៅរងនៅការខូចខាតការវាយប្រហារដោយគ្រោះធម្មជាតិនេះហើយជាបញ្ហាសកលដែលកំពុងប្រឈមហើយបញ្ហាសកលដែលកំពុងប្រឈមនោះវាមិនមែនគ្រាន់តែប៉ះពាល់ទៅលើជីវិតមនុស្សទេក៏ប៉ុន្តែវាទាក់ទងជាមួយនឹងបេតិកភណ្ឌបងប្អូនជួយខមមិនថាជប៉ុនហ្នឹងទៅទាក់ទងទៅដល់ជីវិតមនុស្សទាក់ទងទៅដល់សត្វទាក់ទងទៅលើអ្វីៗទាំងឡាយដែលយើងខិតខំរួមគ្នាដើម្បីចូលរួមការពារការប្រែប្រួលអាកាសធាតុនៅទូទាំងពិភពលោកសូមឯកឧត្តមអគ្គរដ្ឋទូតជប៉ុនបំណងនៅការប្រាំផ្ញើរបស់ខ្ញុំចែកចម្លែកទៅឯកឧត្តមសិនសូអាបេនាយករដ្ឋនៃជប៉ុនក៏ដូចជាប្រាំផ្ញើចូលរួមមរណៈទុកចំពោះប្រជាជនជប៉ុន
ដែលកំពុងរងនៅការរំលោភនេះហើយចំបចំជាមួយនឹងការអបអរសាទរនៅអនុសាវរីយ៍ដ៏វិសទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបាទនឹងមួយឆ្នាំនៃការដាក់បញ្ចូលសម្បូរព្រៃគុកទៅជាសម្បត្តិបេតិកភណ្ឌនោះផ្សេងតែជប៉ុនជប៉ុនអញ្ចឹងទៅប្រសិទ្ធពោចំពោះសម្ដេចឯកឧត្តមលោកជាតិជប៉ុនដាក់ទងជាតិជប៉ុនម្នាក់មួយម្នាក់មួយមកសូមជួបប្រទេសតែនឹងពុទ្ធពោនឹងពោទៅប្រកាអាយុវណ្ណៈសុខៈនិងប្រតិភពកំបីឃ្លៀងឃ្លៀតឡើយបាទណាទទួលយើងទាំងអស់គ្នាឃើញណាសម្ដេចជោនាយករដ្ឋមន្ត្រីអូខេឥឡូវនេះវាក៏សំល្មមបាទអឺពួកយើងគិតថាបន្ទាប់ពីអឺសេចក្តីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីនេះទៅគឺវាជាទស្សនភាពនៃការសម្ដែងរបាំរបោចអីប៉ុណ្ណឹងទេអញ្ចឹងយើងងាកចូលមកខ្លឹមសារនៃអង្គប្រប្រាច់យើងម្ដងអាជាស្រ័យបាទអូមានអ្នក account ជប៉ុនបាទបាទហើយទូកជប៉ុនម្ដងអីម្ដងឯងមកកវេមកវាមពេញហ្នឹងបាទអត់ចេះទេណាបើអាច comment ជាអក្សរអង់គ្លេសក៏ល្អដែរណាអ្នកដែលមាញ់មាញ់មានឃើញ account មួយគាត់ទៅសេឈ្មោះគាត់គាត់ជាជប៉ុនហើយទៅសេអត្តបទមកជាជប៉ុនទៀតអត់ដឹងថាម៉េចទេបាទអរគុណណាដែលមានប្រជាជាតិជប៉ុនលោកកំពុងតែអង្គុយស្ដាប់អង្គពុកប្រាជ្ញរបស់យើងដែរអូខេអង្គពុកប្រាជ្ញរបស់យើងគឺជាអ្នកផ្ដើមកំណត់តាំងពីថ្ងៃដែលប្រជាជាតិជប៉ុនជួបគ្រោះមហន្តរាយហ្នឹងតាំងពីឮថាស្លាប់ជាបឋមនោះតាំងពី40នាក់យើងបានអំពាវនាវសុំឲ្យគ្រប់ account គ្រប់ Facebook របស់ខ្មែរណាត្រូវតែបញ្ជូនសាររំលែកទុកប្រជាជាតិជប៉ុនអូខេបាទឥឡូវនេះសំបីតែអូខេអូខេលោកនាយករដ្ឋមន្ត្រីលោកក៏បានសម្ដែងនៅសមានចិត្តចូលរួមសោកស្ដាយចូលរួមមរណទុកជាមួយនឹងប្រជាជាតិជប៉ុនដែរអូខេណាឥឡូវនេះយើងសូមចូលប្រធានបទរបស់យើងវិញម្ដងបញ្ហានេះវាតាក់ទងទៅនឹងការគំរាមដាក់ទរណកម្មដាក់គំនាបសេដ្ឋកិច្ចពីសំណាក់សហគមន៍អឺរ៉ុបទីផ្សារកម្ពុជាយើងដែលធំធំគឺមានតែ2ទេទី1គឺសហគមន៍អឺរ៉ុបទី2គឺសហរដ្ឋអាមេរិកចង់ជម្រាបប្រិយមិត្តបងប្អូនកូនក្មួយទាំងអស់ឲ្យបានជ្រាបថាចំពោះសហរដ្ឋអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំបានចុះហត្ថលេខាអនុគ្រោះពន្ធឲ្យចូលទៅសហរដ្ឋអាមេរិករួចហើយអញ្ចឹងគ្មានការប្រែកលាស់អ្វីនោះទេតែពេលថ្មីថ្មីនេះក្រោយពេលដែលគណៈកម្មការសង្កេតការរបស់សហគមន៍អឺរ៉ុបបានចូលមកសង្កេតការស្រាវជ្រាវស្វែងយល់អំពីការពិតនៅកម្ពុជាហើយគេត្រឡប់ទៅអឺរ៉ុបវិញគេគ្រាន់តែថាគេនឹងពិចារណាថាតើតើគួរដាក់គំនាបមកយើងឬមួយក៏មិនដាក់តែប៉ុណ្ណឹងទេហើយថាគេដាក់ថ្ងៃណាឬមួយក៏គេអូខេដាក់យើងយ៉ាងម៉េចគឺមិនតាន់ទេណាប្រិយមិត្តសូមបញ្ជាក់បញ្ហានេះឲ្យច្បាស់ក៏ប៉ុន្តែលោកសំរងស៊ីក៏ដូចជាសកម្មជន Facebook របស់គាត់លើប្រព័ន្ធផ្សព្វផ្សាយរបស់ពួកបកចង្រៃជាតិបករលីជាតិពួកគេបានប្រឹងបំពល់បរិយាកាសសំបីតែវិសុខអាស៊ីសេរីក៏វាប្រឹងបំប៉ោងបញ្ហានេះធ្វើឲ្យមានប្រជាពលរដ្ឋខ្មែរយើងមួយចំនួនដែលលោកមិនទាន់ច្បាស់លាស់ជាពិសេសបងប្អូនកូនក្មួយដែលជា
កម្មករនិងកម្មការិនីណាអ្នកខ្លះបានសួរខ្ញុំបាទផ្ទាល់ថាមិនទៅអ៊ំអាយអ៊ំឬគេដើរខ្សឹបខ្ជិលគ្នាថាបន្តិចទៀតទៅរោងចក្រនឹងបិទណាណែវាទៅជាអញ្ចេះឥឡូវនេះមានពួកដើរខ្សឹបតាមបណ្ដារោងចក្រដើម្បីទៅបំភ័យកម្មករអញ្ចឹងហើយអង្គប្រប្រាយរបស់យើងចង់ជម្រាបបងប្អូនជាសាធារណៈថាអត់ទេរោងចក្ររបស់យើងវានៅតែដំណើរការជាប្រក្រតីហើយនឹងនៅតែដើរជាធម្មតាទោះជាសហគមន៍អឺរ៉ុបថ្ងៃណាមួយថ្ងៃមុខណាដល់ខ្លីឬមួយក៏ដល់វែងខាងមុខគេដាក់គំនាបសេដ្ឋកិច្ចក៏យើងមិនបិទរោងចក្រយើងដែរក្រោមហេតុផលដូចតទៅទី1ចង់ជម្រាបបងប្អូនកូនក្មួយឲ្យបានជ្រាបសហគមន៍អឺរ៉ុបហើយនិងកម្ពុជាគឺសុទ្ធតែជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកដូច្នេះសហគមន៍អឺរ៉ុបគ្មានសិទ្ធិបិទមិនឲ្យទំនិញរបស់កម្ពុជាយើងរួមមានកៅស៊ូស្រូវអង្ករហើយនឹងផលិតផលវាយនភ័ណ្ឌចូលទៅសហគមន៍អឺរ៉ុបនឹងគឺអត់ទេអត់មានសិទ្ធិបិទទេស្គាល់ពាក្យបិទទេបានន័យថាគេមិនអនុញ្ញាតឲ្យនាំចូលគឺអត់ទេអាហ្នឹងសូមបងប្អូនជ្រាបបញ្ហានេះតែវាអាចត្រឹមយកពុនយើងជាធម្មតាតែប៉ុណ្ណឹងមានអីអស់ចាព្រោះសប្តាហ៍ថ្ងៃនេះគេអនុគ្រោះពុនយើងវាយូរមកហើយអញ្ចឹងបើសិនជាគេចង់ដាក់គំនាបយើងបានត្រឹមតែយកពុនយើងពេញតែប៉ុណ្ណឹងតាមានអីអស់ចាហេតុអីបានជាយើងនិយាយថាវាអត់មានអីអស្ចារ្យពីព្រោះឥឡូវនេះផលិតផលកាត់ដេររបស់ប្រទេសវៀតណាមក្តីរបស់ប្រទេសថៃក្តីដែលនៅជាប់យើងនេះគឺគេបង់ពន្ធពេញធម្មតាហ្នឹងតែយើងវានៅស្ថិតនៅក្នុងថាគេយកពន្ធអនុគ្រោះយ៉ាងច្រើនណាយើងបានត្រឹមតែគេយកពុនធម្មតាអញ្ចឹងវាអត់មានបញ្ហាអីត្រូវមករាំងស្ទះដល់ការបិទរោងចក្រការស្អីស្អីអត់ទេឥឡូវនេះខ្ញុំលើកបញ្ហាហ្នឹងតើបងប្អូនយល់អត់បើយល់គ្រាន់តែជួយខមមិនថាអូយល់ហើយណាបាទយល់ហើយខ្ញុំនិយាយថាកម្រិតធ្ងន់ធ្ងរបំផុតគឺបានត្រឹមតែយកពុនយើងពេញជាធម្មតាអញ្ចឹងអត់បញ្ហាផងអត់បញ្ហាទេបាទអត់អីទេរដ្ឋយើងមិនល្ងង់ទេយើងមានអ្នកប្រាជ្ញសេដ្ឋកិច្ចបណ្ឌិតសេដ្ឋកិច្ចជាច្រើនរួមទាំងយើងមានមហាអំណាចចិនជាមិត្តពីព្រោះថាត្រូវកែចិនក្រុមហ៊ុនចិនរាប់រយក្រុមហ៊ុនបានមកវិនិយោគលើវិស័យនេះដូច្នេះគេមិនបណ្ដេតបណ្ដោយឲ្យរោងចក្ររបស់គេខាតបង់រហូតដល់ទៅត្រូវបិទគឺខ្ញុំគិតថាមិនអាចឡើយគេនឹងមានវិធីគេហៅថាឧបត្ថម្ភធនឧបត្ថម្ភទុនខ្ញុំពិបាកបញ្យល់ណាអាពាក្យឧបត្ថម្ភទុនហ្នឹងបើបងប្អូនបានរៀនអំពីបញ្ហាសេដ្ឋកិច្ចហ្នឹងខ្ញុំធ្លាប់ទៅរៀននៅជប៉ុនឬគឺអាហ្នឹងគឺច្បាស់បាទហើយនយោបាយចិនរាល់ថ្ងៃនៅស្រុកចិនរាល់ថ្ងៃមានផលិតផលខ្លះមួយចំនួនណានោះគឺថារដ្ឋចិនណាបាទគេប្រើប្រាស់គោលនយោបាយឧបត្ថម្ភទុនដល់សហគ្រាសរដ្ឋឬមួយក៏ដល់សហគ្រាសឯកជនគេដើម្បីឲ្យមានលទ្ធភាពអាចប្រកួតប្រជែង
lơ tìm xa ở rộng có đôi chía àm rịch chẳng chẳng chưa chết thả nơi sọ khmai dương có ai miên cô là dục bài ở bà thăm tuần chẳng bằng bốn và chia bà rọt khmai dương vì xe khmui cam mà co cam mà ca là ni có đôi chia ở bốc mà đai ở bọ cam mà co cam mà ca là ni xong cùng chú lúc rọt bọt rương nâng khlăng khla bì ấp ấp ấy tê nè trong chùm riêng ta mình thay tê nè mùi à nè đầy dương vua anh vua bà chứ côn nó bọt nè mà dương vua anh vua bà chứ côn kê mách ơ kê một khăn xong sẽ đạp tình lúc thông anh lúc này vô rập bật rây lúc thông bàn thay anh thà bà sân chia sở rạch ảm rạch đây bà sân chia xã cung ở rộng đây kế khăn sầm bà chỉ môi nâng rạch thà bị bà tì cầm phần bình cầm bọt đòi xa thà cần nạc bạc sĩ ân ở phía viên rồi liê mình ban cho rung bọt chân áp đằng kê dân lúc ban dễ thà anh viết thơ mà đá bà kì khăn ấy bao kỳ khăn bên ban nay thả kê nâng nâu bị cao khăn nón xong đèn xì nâu bị cao khăn nón cả nặng bạc và trắng bất bạc cọt bị bố vì chị ưu hay thằng con vay con kê kỳ khăn chẳng ai nế dương biên xâm lên nâng miên xâm đấy là bao luôn vô rầm trầy xong sẽ đạp nè à nè đầy dương bố anh bố bá chứ con nó bọn à mà dương quay một bác chương côn kê mách ơi kê một khăn hướng thò mà đá nó hả đó không thò mà đá sao thằng hướng thò mà đá bà đi quát bò nè nát nè bởi chiếu ấy hướng thò mà đá lắng hả đó ơi kê bà ta căm đòi xa tại côn kê ta đã quay một bác chương trong bên này luôn trôn tẹt đặt có bay không thể nhớ được quay một bài chứ ở khi khấn với chữ nước không ra đừng để ăn Pratikam đi Pratikam nó ăn ai chứ một tí thông ăn ai chứ một tí miên còn tay công linh đã ăn tí cro đó việc cái chết to su đào bay ai cái đấy biết bỏ miên á nè lưu ớt bày mệt ngồi chụp chế đi đầu bây đã tung chiết như bỏ hoa lớn hãy lên chiết bỏ dưỡng trao ban rô la trong bây đã tự tuôn mày ấy ta đi chiều ấy mỗi trận prang như tao hoặc là prang cà phê nè ok ai cái phim chăng á dùng tam phật sa là bao lâu vô rầm tay bành bành nha ông pro pride là bao dương sôm ông piêu nia đó là bao ôn tặng ngọc nia sầm khăn cứ dơ nia nên lúc miệng sao mà nha dơ nia đại chiếc mà chắc và tên nia từ bia chia cả ta còn nặng dương rú hư môi cả dương sắp mình men cả ta là lơ bò là tê tê cứ là lơ dương thì bọc này dương đại tê lơ chẳng vật đi bọn ôn ai kịp hiếp tam và xa là bọn lúc vô rập một trái đại tê dương từ chia cả ta thông dương ngọt dương rùa dương rùa bùa cứ nở lơ dương mình men nở lơ bùa này ai những thứ bọn thông mà chết thả máu con ca chỉ môi dương mình phải có tê lúc miệng sao chứ mà ta còn an lúc anh phải tê thông mà à phải tê tôi nhưng có kia che rùa đây ok lúc này không niệm dương chia phải chia chia thông ai dương mạnh men từ còn ta lưu cái phong đã công nghiệp đã ấy tăng bạc cách của dung ọt tê thay lớp tốt mà quay và sát phía về hía tăng tăng bà hơn tăng bằng quyền dương mình prư phong đây mà còn ta đã công nghiệp sẽ tự cách bằng năng mê ọt trả mình chăng ai cái việc đại tê à vấy đề xâm đạch lúc mấy nhắc chung còn là gì riêng rộp tam lục miệng sát thế có tha viên nâng lời dương ok à đang ngồi đằng
នៅមានទៀតនេះចឹងបញ្ហានេះស្ដាប់លោកតើសោវាជាប្រធានបទមួយខ្ញុំក៏ត្រូវតែនិយាយត្រូវនិយាយដើម្បីជាសារមួយប្រាប់ទៅអ្នកខ្លះរួមចាំនេះអ្នកខ្លះរួមចាំនៅតាមតោខ្ញុំស្ដាប់អស់លោកនិយាយដែរមិនមែនថាមិនស្ដាប់ទេអស់លោកសង្ឃឹមណាស់ថាតិចទៀតរដ្ឋបាលព្រំពេញគឺតកាំងមកងប់បងសុំប្រាប់ទៅអពើសំបីដើមស៊ីបាយគឺការដូកហើយហុំពាត់ហើយទ្រោះបានអំតៃលីពោតអ្ហាលីពោតតឡៃអ្ហាសំបីដើមស៊ីបាយគឺការដូកហើយហុំពាត់ហើយទ្រោះបានរឿងអីមកដល់ប៉ុណ្្នឹងហើយរកមិនបានអស់លោកណាមានលុយដើរទៅលេងកឡោកទៅដែលគេឲ្យទៅតកាណាតើអស់លោកទៅប្រហែលម្ដងមួយឆ្នាំទៅម្ដងអូខេមកខ្ញុំវិញដែនដីអាមេរិកក្រៅពីយូយ៉កដែលជាទីកន្លែងអង្គការសហវិជ្ជាជីវៈតែមួយដងគត់ដែលខ្ញុំទៅវ៉ាស៊ីនតោនហើយទៅនឹងទៅក្នុងនាមបេសកកម្មដែលហ៊ុនតាក់ស្នើខ្ញុំទៅនោះហើយហ៊ុនតាក់ស្នើខ្ញុំទៅនោះឆ្នាំ92ដើម្បីទៅសុំឲ្យអាមេរិកផ្ដល់ថវិកាសម្រាប់ប្រតិបត្តិការរបស់ហ៊ុនតាក់ហ៊ុនតាក់ដាក់ស្នើខ្ញុំទៅដើម្បីទៅបញ្ជាក់ជាមួយនឹងសភាអាមេរិកកាលពីនោះមានហេតុផលអីដែលខ្ញុំទៅខ្ញុំដើរទៅប្រសុកខ្មែរដើរវាមិនទៅអស់ហ៎ប្រចាំបាច់ដើរស្រុកគេយើងនិយាយឲ្យវាឃើញអញ្ចឹងឃើញទេលោកមិនព្រឺទេអញ្ចឹងក្នុងនាមយើងទាំងអស់គ្នាជាសមាជិកនៃនគរនេះរឿងអីយើងត្រូវទៅព្រឺបើនាយករដ្ឋមន្ត្រីយើងគាត់មើងម៉ាក់ប៉ុណ្្នឹងដែរហើយយើងនាំគ្នាអង្គុយយំហ៎អត់ទេមិនជាដាច់ខាតបាច់ខាតត្រូវតែរឹងមាំឡើងបាទកតាស្លាប់កតារស់កតារីកចម្រើនឬមិនរីកចម្រើនវានៅលើកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរឯនេះទេមិនយ៉ាងវាការជំនួយផ្សេងផ្សេងរបស់បរទេសការអនុគ្រោះផ្សេងផ្សេងរបស់អស់លោកឯងជានគរធំវាគ្រាន់តែជាចំណែកបន្ទាប់បន្សំទេវាគ្រាន់តែជាលបោយនៃជីវិតរបស់ប្រជាពលរដ្ឋខ្មែរតែប៉ុណ្្នឹងតាតែបើអត់លោកឯងក៏នៅតែយើងមិនងាប់ពួកយើងធ្លាប់អត់លោកឯងនឹងច្រើនពេកហើយយូរពេកហើយនឹងសម្ដេចលោកមានប្រសាសន៍ចឹងអញធ្លាប់ស្រុកខ្មែរធ្លាប់អ្នកឯងហុំពាត់សេដ្ឋកិច្ចមិនមែនសាមញ្ញទេណាហើយចំនួននោះយើងរកតែបាយស៊ីមិនបានផងហើយតម្រាំដល់បច្ចុប្បន្ននេះយើងផលិតស្រូវដល់ថ្នាក់ថោកលក់មិនចេញទេវាច្រើនពេកដូចប្រិយមិត្តខាងដើមលោកបានខមមិនអញ្ចឹងគាត់ថាអូយស្រូវឥឡូវពីដំបូង1050ឯណាឥឡូវធ្លាក់មកនៅសល់800 900ឯណាអញ្ចឹងគាត់ចង់ឲ្យបានថ្លៃថាអាហ្នឹងធម្មតាផលិតបានច្រើនពេកធ្វើម៉េចហ្នឹងចឹងទៅស្ដាប់លោកបន្តអញ្ចឹងវាប៉ះបាល់អ្នកដែលមានសិទ្ធិច្រើនខ្ញុំជំនឿទាំងអស់ទេអានោះប៉ុន្តែកុំមកសង្ឃឹមប៉ះបាល់មកលើមន្ត្រីរាជរដ្ឋាភិបាលប្រមាណអ្នកទៅគណៈបព្វជិជនប្រមាណអ្នកទៅដែលមានទ្រព្យសម្បត្តិនៅក្រៅទីអាបើភ្លឺណាស់យកទៅទុកនៅក្នុងទៅខ្ញុំអត់មានទ្រព្យសម្បត្តិយកទៅទុកនៅក្រៅទីទេហើយនៅក្នុងប្រទេសតបសម្បត្តិរបស់ខ្ញុំដើរទៅមើលទៅនៅតាមសាលារៀននៅតាមវត្តអារាមនៅតាមស្រះទឹកនៅតាមបលាយទឹកមានដងទឹកមានអីហើយថ្ងៃនេះប្រកាសមួយចំនួនក៏ត្រូវបានប្រល់ឲ្យគួយគួយបន្ថែមលើប្រះរដ្ឋទៅទៀតសារនេះសំខាន់ណាស់
Vì miên tiệm tôn tự nâng và nhà há sức tật cách rồi bác bà tế dương bột xong khá nế chìa môi nâng môn trái khá nông chúa rà thà phì bá có đôi chìa môn trái khá nông chúa cả nạc bác căn ẩm nạc nè, lộ miệng xa mấy nhá chẳng thăm mấy đi dương có khơi miên tu rực tua à ra giả ra sẽ yên na đâu kỳ ban rô khơi thả miên môn trái đại chỉ mê bôn đa mà nét rồi bọc mai dương miên lôi yên na rộp liên là la tư bao cơm hôn tư và chung tư ấy bò tê ốc xà li ấy na môi bị bầy chân vì họ chô tư khăn ông xâm đây rồi bó lúc vô rầm tới để lúc bán thay anh ẩm bảnh mạnh có phần tái bán trơn mà chắc luôn lúc công bị bôn lông mà mê bôn đa lúc bán bạc sai thôi tha lúc mình bán bạc rất nơi ông bơ thao tiếp bùng bán bạc rất nơi tùng vơ khóc chấp bạc đôi chả vây đá kì bán cho bạc cắn đôi chả vây để kì bán à an tha kì rô khứ như thế à tê ok dân dưỡng chui o o sa tô chọn pua lúc công bị bôn lý đòi lại chưa rùm dừng trong lớp lan thả dừng mình còn trò chỉ đại khát bảo sân chỉ miên một trời nà đại sân lôi chai mình ơ hai dột lôi dột tự chạc cháu nơi ai bỏ rồi tê dừng mình còn trò tê dừng lớp tức chất ơi ơ lục lục srei đại chia môn trai rít ca hãy xem dường môn trai rít ca bà quát ổ si tư về miên ban chuỗi đô đầy thli ấy chân tư tình lục cả sao lôi vo liên là là xong ổng vo nà ơ lục công dốc thạ vị ca là bỏ lục vô từ chát châu vô từ chóc châu nơi ai bỏ ra tê ở xa bị bruôn nơi khăn ông sắc dương mình toán xâm bố xa bài hô hi biết nơi lời tê xong ai ở lúc bằng vấn đam tuân thạ vị ca là bỏ ở lúc lúc trầy mốt bằng cớt chia sạch thạ bằng bằng cớt chia rôn chắc chia sắp bạc cam chia sẵn tha kia chia phô chia ni gia than xây và cam xây xây rột si nơi khăn ông sọc đàm bay bàn sọc vô cầm lăng bố lực cam rột bọc rột chia chân cây cò phòm tạo bàn đại tì chia bị xe ớ lục đại cầm bông tè pro tại bát ca thưa ca nơi khôn chúa là tha bị ba đại miên sành chiết pi nơi khôn chúa là tha bị ba là bao nhiêu cứ miên một trai môi chồng nôn miên sành chiết pi chẳng á bộ nẹt sành chiết pi tại ở lục vì miên ha nỉ phây trăng thả an khôn miên sành chiết pi chẳng á về để khôn miên lôi miên cạn ở xí miên ban đã sụp mai tay tay bật lách lôi thằng ăn nu do tự túc khăn đóng prote đại chia sẩm mây sành chiết rồi bật luôn à nẹt la miên sành chiết khăm ai bật răng chân thơi ở xí miên ban lôi ban cãi do đại lôi thằng kia bật răng nẹt la sành chiết khăm ai à mới căng à thưa ca thưa nghi ở xí miên ban mình do lôi năng mà ro xí trong sừng cung khăm ai tê nè bật lách lôi năng do đại lôi trật ẩm lịch nội đài nè kha miền sảnh chiết khmai ốp xà ly miền lôi miền cá có bà chú đã lôi nâng tới ốp xà ly ấy chẳng tư à lấy dương xùm nôm bồn chẳng tư bây giờ mất ai kịp hiếp đại tế bà ai kịp hiếp xông xe mà nạ mùi hay nó vậy thật ok mùi bà dương xông chẳng
bà tha vì mình che y tế do lôi nâng do bọt đắt làm con lực không thể đi kia sắp không ai có bàn tay hỏi ai thì đi kia luôn kì do lôi là bỏ lô rộp liên tà la nó tự bằng vật anh có bàn này anh bật bảo viên lực ngung cho em lại ná ná tại bà sân chỉ là trong kết thả nơi miên cách ca chỉ tràn nơi miên mục rộp bò chỉ tràn đại ôn lục tư tay nôm khí địa bằng cơ làm từ bao chia sẽ tha kia của bạn mà sẽ tha kia mà sẽ tha kia còn miên bốc bốc lực cam mà có mà rồi nhẹ pi rồi nhẹ đấy tạm thông tạm tội cái này bao phút gì đi tháng có tờ tua cam mà có bốc lực cam mà có hòa bổ hòa sập đẹp đây tạm thông tạm tội bà che bao đo rung chắc cắt đấy ai đang tụt mà nó sẽ hóa bọn nè mình chân mưa là lời bọn phụ kịch mưa mình à vậy để dương sầm nón po đi viết tầm nón đại tì khơi về miền phải giáo chân thế bà ấy lên đi nhé dương khơi tập bay mất bàn ai cái phiệp chưa ra ឥឡូវនេះថ្មីនេះវាក៏ស្រាប់តែលេចឡើងនៅបាតុភិបមួយដែលធ្វើឲ្យយើងមានការចាប់អារម្មណ៍គឺភៀកគីប្រទេសថៃកំពុងតែរឹតបិទហើយបានចាប់បញ្ជូនពលករខ្មែរយើងដែលចំណាក់ស្រុកទៅប្រទេសថៃអត់មានលិខិតស្នាមត្រឹមត្រូវមកស្មៃណាបានបញ្ជូនមកក៏ប៉ុន្តែវាមិនដល់ថ្នាក់បញ្ជូនមករាប់ម៉ឺនរាប់សែនអ្នកដូចកាលពីឆ្នាំណានោះទេវាតិចតួចទេក៏ប៉ុន្តែក៏វាមានការព្រួយបារម្ភដែរអញ្ចឹងយើងសូមលើកពីបញ្ហាពលករហ្នឹងបន្តិចពីម្សិលមិញយើងបានលើកអំពីបញ្ហាអ្វីទៅដែលហៅថាសេរីភាពនៃការជ្រើសរើសមុខរបរជ្រើសរើសការងាររបស់ប្រជាពលរដ្ឋខ្មែរសេរីភាពនៃការជ្រើសរើសការងារតាំងពីសម័យសម្ដេចសីហនុសម័យលន់ណុលសម័យប៉ុលពតសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាក៏ដូចជាសម័យរដ្ឋកម្ពុជាគ្មានឱកាសណាដែលរដ្ឋណារដ្ឋខ្មែរយើងហ្នឹងដែលគ្មានសម័យណាដែលគេបានបើកទីផ្សារជើងមេឃឲ្យពលរដ្ឋខ្មែរយើងណាចេញទៅធ្វើការនៅបរទេសដូចសម័យយើងនេះទេអញ្ចឹងអ្នកខ្លះគេថាអើមកពីស្រុកឯងហ្នឹងណារដ្ឋាភិបាលទីក្រុងភ្នំពេញហ្នឹងវាខ្វះសមត្ថភាពរកការងារឲ្យប្រជាពលរដ្ឋធ្វើទើបបណ្ដាលឲ្យប្រជាពលរដ្ឋត្រូវបង្ខំចិត្តរត់ទៅរកការងារធ្វើនៅឯប្រទេសថៃប្រទេសកូរ៉េប្រទេសជប៉ុនឡាក់នឹងឡាក់នេះគឺជាសម្រេចរបស់អាមេរិកសំរងស៊ីគាត់ស្រេចអញ្ចឹងក៏ប៉ុន្តែយើងចង់ក្រានរំលឹកដល់បងប្អូនកូនក្មួយទាំងអស់គ្នាដែលកើតមិនទាន់សម័យមុនសូមជ្រាបថាសម័យសម្ដេចសីហនុក៏ពលរដ្ឋខ្មែរក្រជាងរងៃនឹងទៅទៀតអត់មានការងារធ្វើដូចតែគ្នានឹងដូចខ្ញុំធ្លាប់លើកអញ្ចឹងមកភូមិមានកង់មួយប៉ើលមេឃមកភូមិមានវិទ្យុមួយស្ដាប់ប៉ើលមកភូមិមកភូមិមានទូរទស្សន៍មួយមើលប៉ើលមកភូមិហ្នឹងក្រក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរគ្មានឱកាសចេញទៅក្រៅប្រទេសទៅរកការងារធ្វើនៅថៃទៅអីហ្នឹងអត់បានទេ
ខ្ញុំក៏មិនដឹងថាយ៉ាងម៉េចក៏តែក៏អត់ដឹងថាលោកអត់មានផងមែនអត់ឥឡូវបងប្អូនជួយខមមិនមកតើមែនដែរទេមកទល់សម័យលុននលក៏ដោយសម័យអពតក៏ដោយសម័យស្អីក៏ដោយមកទល់គឺថាគ្មានទេប្រជាពលរដ្ឋខ្មែរវេទនាជារាល់ថ្ងៃនឹងខ្លាំងណាស់តែពលរដ្ឋខ្មែរសម័យកាលនោះគ្មានឱកាសពីព្រោះគេអត់បើកឲ្យទៅតែសម័យនេះសម័យនេះធ្វើប៉ាសពតឲ្យបោះវីសាឲ្យខំទៅចរចាបើកទីផ្សារឲ្យណែដូចជាពលករនៅកូរ៉េបានណាបើគ្មានការសម្របសម្រួលអំពីរដ្ឋាភិបាលទេឯងកុំស្មានថាពួកឯងបានទៅធ្វើការនៅកូរ៉េនោះវាកើតណាមែនទេណាវាតលតែមាន MOU រវាងរដ្ឋាភិបាលទីក្រុងភ្នំពេញជាមួយនឹងរដ្ឋាភិបាលកូរ៉េខាងត្បូងនៅជប៉ុនក៏អញ្ចឹងដែរវាតលតែមានកិច្ចព្រមព្រៀងការយោគយល់គ្នាលើការបញ្ជូនពលករទៅបើគ្មានភ្លើងខៀវភ្លើងបៃតងពីរដ្ឋាភិបាលទីក្រុងភ្នំពេញទេលោកឯងទៅអត់បានឡើយនិយាយពីរឿងច្បាប់ណាអូនណានៅថៃក៏អញ្ចឹងដែរអាម៉េចក៏មិនឃើញគុណសម្បត្តិរបស់រដ្ឋយើងអញ្ចឹងអូខេឥឡូវសូមស្ដាប់អំពីព័ត៌មាននឹងបន្តិចតាក់ទងទៅនឹងរឿងថៃនេះប្រទេសថៃការសង្គមស៊ីវិលដែលធ្វើការងារទាក់ទងទៅនឹងពលករបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាងាកមកចរចាជាមួយរដ្ឋាភិបាលថៃដើម្បីទប់ស្កាត់ចលនានៃការចាប់បញ្ជូនពលករខ្មែរត្រឡប់មកផ្ទះវិញទន្ទឹមគ្នានេះដែរអ្នកនាំពាក្យក្រសួងការងារបានអះអាងថារដ្ឋាភិបាលក៏មានគម្រោងចរចាជាមួយភាគីថៃដែរហើយការចាប់បញ្ជូនពលករដែលមិនទាន់មានភាពស្របច្បាប់នៅក្នុងប្រទេសថៃមិនមែនអនុវត្តតែចំពោះពលករកម្ពុជានោះទេពលគឺគ្រប់ពលករបរទេសដែលកំពុងធ្វើការនៅក្នុងប្រទេសថៃក៏ត្រូវបានចាប់បញ្ជូនមកដែរតើទីសំស្ដាប់ស្គ្រីនីការរបស់អីកំហុងសង្កេតថានេះគឺជាវិធានការមួយដ៏សំខាន់សម្រាប់ប្រទេសថៃដែលកម្ពុជាយើងវាប៉ះពាល់នៅពេលដែលយើងត្រូវធ្វើការរបស់គេហើយសម្រាប់កម្ពុជាយើងដូចជាមានសកម្មភាពជាពលរដ្ឋកម្មករបរទេសជាពិសេសគឺអង្គការវៀតណាមដែលមកធ្វើការរបស់ខ្មែរហ្នឹងគឺច្រើនតែអត់មានអាចហៅទេហើយចំពោះបញ្ហានេះតែសារតែជាស្ពមឬក៏ការនៅរបស់ខ្មែរយើងច្រើនឬជិតមួយលានអ្នកឯណោះហើយនៅពេលដែលអនុវត្តច្បាប់ថ្មីហ្នឹងគឺកម្មករមួយចំនួនអាចបានអនុវត្តច្បាប់ពីទេមួយចំនួនទៀតក៏ព្រមមកធ្វើបានទៅហើយមួយចំនួនទៀតគឺថាមិនមានការដឹងអំពីបញ្ហាហ្នឹងចាស់ហើយបានធ្វើឲ្យមានផលប៉ះពាល់ច្រើនចឹងសម្រាប់ចង់ធ្វើសម្ពាធថាបន្តមកកម្ពុជាគួរតែចេញចរចាជាមួយថៃដើម្បីសុំពេលទី3ខែនេះដើម្បីដោះស្រាយបញ្ហាកម្មកល់ចំណាក់ត្រកោតរបស់ណាហើយទីទីគឺធ្វើយ៉ាងណាត្រឹមចប់ឯកសារធ្វើច្បាប់សម្រួលឲ្យខ្លាំងច្បាស់ពួកគាត់ឲ្យបានលឿនទីថៃក៏ច្បាស់លុយទៅដល់ឥឡូវទៅកោតថាទូតថៃទូតផ្លាយនៅប្រទេសថៃឬក៏នៅតាមរយៈជាជ័យដែលទៅសុំរំដែរឬក៏អ្នកដែលមកដល់ផ្សព្វផ្សាយវិញគឺត្រូវថាធ្វើអត់ដល់បានលឿនហើយគួរឲ្យគាត់បានចូលទៅធ្វើការវិញឬក៏បើមិនចង់ឲ្យគាត់ចូលធ្វើការវិញទេបង្កើតការងាររកកន្លែងណាដែលមានលទ្ធភាពគ្រប់គ្រាន់ឲ្យគាត់ធ្វើទៅផ្សព្វផ្សាយដែរគេថាជាដំណោះស្រាយល្អផងនេះគឺជាការលើកឡើងរបស់លោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរនៅកម្ពុជាហៅកាត់ថាស៊ីខាដូលោកមឿនតុលានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាំងមានយោបល់ស្រដៀងនេះដោយបានដាក់ជាម្ដងទៀតវិញមកកម្ពុជាជួយរកការងារបណ្ដោះអាសន្នដល់ពលករដែលត្រូវបានបញ្ជូនមកនៅក្នុងប្រខែសំរុំអញ្ចឹងជួនកាលបញ្ហាពីមុខរដ្ឋគួរតែរកទីណាមួយដែលអាចសម្បើមានការងារបានដែលអាចណែនាំទៅឲ្យពលករទាំងអស់នោះបានអាចធ្វើជាប្រហសន្ធដែលទៅជាបានបាននោះយ៉ាងហើយក៏ធ្វើក្នុងយ៉ាងនេះខ្លីណាស់ដែរហើយបានប្រខែសំរុំអញ្ចឹងទៅពីជាគួរតែ
ังช้าได้เนี่ยเนี่ยสำหรับตามการเลือกลายของปุรโกโดยเฉพาะสำหรับปุรโกจะใช้ตามที่หมายในนั้นก่อนที่ใช้เป็นการที่กรมกลั่นจะตอบว่าจะยอมรับก่อนในบทประมวลยุติธรรมในตอนนี้เอาเองการก่อนอ่อนต่ำโหมดแล้วแต่ละตอนโดยตัวป้องเป็นตามภาพเลยไหมนะไปมือเนี่ยทำมาเรียนมาไซน์หมอไหมไอ้เกดខ្ញុំឃើញមានអាខោនមួយគាត់សរសេរថាសម័យសង្គមរាស្ត្រនិយមប្រជាពលរដ្ឋខ្មែរសុបោសបាយមានការងារធ្វើសុបោសបាយគ្រប់គ្នាអូនណែឯងកើតតនអត់ហ្នឹងនិយាយហ្នឹងហ៎កើតតនសម័យសង្គមរាស្ត្រនិយមអត់ហ៊ានហើបមាត់និយាយហ្នឹងហើយសម័យលន់ដល់ដែលអាមេរិកកាំងនៅពីក្រោយខ្នងលន់ដល់នេះឯងមានដឹងអត់សម័យប្រទេសដែលខ្មែរកើតសង្គ្រាមវិវុសុថារដ្ឋាភិបាលលន់ដល់អនុញ្ញាតឲ្យខ្មែរណាចេញទៅធ្វើការនៅក្រៅប្រទេសអត់អាផេះបើឯងមិនដឹងទេកុំចេះតែស្រែកយល់ដែរទេឥឡូវនេះតាក់ទងទៅរឿងបញ្ហាពលករថៃនឹងតិចតចោះយើងចង់លើកសំណុំពរមួយមិនដឹងថាតើប្រិយមិត្តគិតថាវាសំទំនងដែរទេហេតុផលដែលធ្វើឲ្យមានបងប្អូនខ្មែរយើងជាច្រើនជាពិសេសខ្ញុំនិយាយដាច់ដライនៅប្រទេសថៃអូខេការពិតនៅស្រុកខ្មែរយើងបានឮយើងបានឃើញនៅក្នុងទំព័រកាសែតក៏ដូចជាតាមទំព័រ Facebook ឃើញក្រុមហ៊ុនជាច្រើនកសិដ្ឋានជាច្រើនរោងចក្រជាច្រើនបិទប្រកាសជ្រើសរើសកម្មករបុគ្គលិកនិងកម្មករក្រោមហេតុផលថាខ្វះបុគ្គលិកនឹងកម្មករហងៃហ្នឹងបងប្អូនតើមានឃើញអញ្ចឹងមែនអត់អ្នកដែលអានកាសែតអ្នកដែលស្ដាប់វិទ្យុបងប្អូនស្ដាប់មើលវិទ្យុសិតតែស្រែកអំពាវនាវត្រូវការជ្រើសរើសកម្មករដើម្បីបម្រើនៅក្នុងការដ្ឋានពិសេសណារោងចក្រហើយនឹងការដ្ឋានសំណង់ហងៃហ្នឹងនិយាយពីសំណង់នៅទីក្រុងភ្នំពេញគេបានឆែកមើលរួចហើយគឺខ្វះរាប់សែនអ្នកឯណោះខ្ញុំប្រាប់តែខ្មែរយើងមិនព្រមធ្វើគេហៅថាជួតាមគ្នា
lưu kì tha tới sọc thay nâng thua cá việc bán lôi chân bán cầm rây khu bùa chân có bà mai bà mô kia tới thua cá nơi bà tế thay rồi hốt đo tới miên lung chanh bao mê chào lúc cô lúc xoay ở bốn trăm rồi đó là ôi kì non tới thua cá kì tha tới thua cá sọc cho bạp tao đo sọc thay có sắp tới mình mềm sọc cho bắp vì tôi chỉ kịp báo thá khổ cho bắp à mà đừng nghe cho đừng nè ní mùi tới rất tha bị ba thì công phòng bình bàn prang prang bánh chun một trái rồi bọc luôn tới sầm rộp sầm ruột thơ ai cả xa đôi ẩm mạnh mạnh như con này dễ có tha tăng bị quát chốc tới thơ máu cực ban mùi liên bầm bay mơ nẹ hơi không chồng nóng và hai chia mùi liên pi xe nẹ chiêng chân ra sao phải thì chiếm đọc mơ nẹ bản năng tế đã mạnh toàn bản thơ lịch khách nam ở ban trầm trời khơi nhé tốt còn vào là bóp và chia bố rắc mai cứ chia tốt còn vào là bóp đi là tháp bị bà bọn ổn tự bằng cáo bánh nhà ha không chấp bắp nơi đó sọc thay á tại ra tha bị ba ban bánh chun môn trây rồi bọc luôn tự tam chui thơ ở bọn ổn bán sọc chấp bắp mình ta lầm đăng đi vì bất ạc rưu môi cả dưỡng thang trở thá ạc miền thư xây phong ạc tế à lời xua bong bôn á, bong bôn đại thưa ca nơi nơi sọc thầy, ta không nông mà để dắt bà mang khai trong cõi như này, hay mà chín năm trong cõi như này, ta bất chìm miên, môn trai, rồi bao lập tháp bị bà dương ban chót từ thưa lịch khách chín năm ơi bong bôn dương men đây rồi tiền, bà men, xôm chui cả mình ta ok, đầm đắng này cứ bất hại. Còn ta cảm ơn ok đi. Nãy để bạn đăng rừng đăng ấy. Còn áo chết thật thà. Bộ chia bộ rớt. Nét bằng cách bà nhà hà. Rớt. Chỉ nét tam chui bộ chia bộ rớt. Bạn đang hỏi bằng ôn nơi mơ mình khơi thiết từ môi cọc ấy. Ta rừng đi chỉ rừng bất. Rừng môi có chỉ rừng mình bất. Mơ bọn bọn đại ảnh quý bà chung tặng ác liên nha chiêng bà mua hỏi nè tổ tu sqol ca bật nâng đại tê thà miên ư mua có mình miên à bà miên mến quả là cả mến ta à miên mến ta ông bố bé dương mến chết tà lược tê mến chết tà hay ao tê bánh mấy một tay là thà vị bá có thà có thà ban tờ thơ đó bạn đó từ mùi liên bầm bấy mơ nẹ anh em tham mà liên mà xe anh bọn thơ ok à lấy dân lương cho bao lần trẻ bị bố tha bà sân chị dương thằng côi bọc xe anh vì mình nghe đây bố rương đi vì nâng miên bà to bà tổ tiền ti mùi dương trăng lương chia cùng nứt mùi tết tôn từ nâng pa nhà ha passport và chia phô rớt cả lọn mốt có tha ôi passport bị thay nế mà rồi chiêm đồ lai nó mà rồi mà phây nế mà rồi xa mà khá cao kia đó tôi mỗi ha bi hội gì nào cảm ơn passport bởi vậy ở mang tên nó thưa ta mỗi mà phây nhâm trọc thì thưa ta mỗi mà phây đặt cho phải mà khai nó tạm tổng đá mê nế tầm lấy tầm lấy passport để phương nơi tìm kiếm phòng phình ảnh passport tu tư có bản tế dự bó là bọc giống khi ông tha xâm rắp bọn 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 chia bộ rắc mai dương đại lục chân từ phương ca nơi bọn tế thay cua nạc tài cầu xuống ca bó rắc tế rư có cầu xuống chùm niên đại tổ tư bằng tốt phần này bà lật passport này
cua tài riệp trăm miền passport mỗi bị xe sầm rắp ai và chia phô rắp và bỏ dương đại trăm tư thơ ca nơi bởi tế thay ai viết bị xe đánh tới lại mà hai à passport nó ăn ai tư của rê ăn ai tư chụp bún ăn ai tư đào lên tư sụp chân ấy ăn bán ấy dù chồng gì chẳng á passport bị xe nâng cứ tha sầm rắp tay tư thơ viết cái passport viết mà mẹ kia à xây cái xin chìm bùi đó mẹ này cứ passport mà tại dân cô tại phương trong tầm lại trong cao hà sắp đồ la phải xam sắp sai sắp đồ la chân thế ná hai passport nó cô tại mình bách mặt phương thì không phải bình tế nè đại tư thư passport đó nghe mình tây thư passport đó nghe hàng lá hàng tàu bảo vệ nhụ than đó nghe kẹn nhụ than đó nghe từ lược từ điệp trăm thư passport nữa thư passport bỏ cái đó nghe khách lon đại bỏ á tại anh chỉ biết cam mà chưa thấy hay đặt bò về sen thôi còn ao bò ở đây nè sô cô la rồi à passport dương thọ mà ra ao bị từ bò xây với nhau bài to ngày bò lương bò soi nà chẳng với nhau nè hay tật thôi nằm bòi bẹt nằm bỏng ấm đặt tì sna ca muối bao ca giờ lấy muối sầm nhập thôi passport bằng phổ dương để chống tới thôi ca nơi bờ tây thái nâng ta bàn ớt mà sân thì dân thôi chẳng passport bị xe sầm rắp khmai dương để chống tới thôi ca nghĩa nơi bờ tây thái hai sân nào xong ai phía kỳ thái sẽ tham tu thay và chăm thì công phụng bình tự bớt chỉ công sôn muối nơi bòi bẹt năng đại tư ở bên nơi tâm kia nó là mong đấy à nó vậy vì ra nơi đông bọn rồi hai có thôi thế bà sân thiệt vừa ban chấm trong kết tha và chia bố là co dưỡng đó nè có và có chia lên miền à bị hai thằng không chấp bạc sẽ kiện năng à mà bọn ai cái phía bắt nó sắp toàn đấy nó bọn lên than này khá ớt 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 bỏ ớt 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 dương ăn được cứu thẩm băng khổ xa ban ớt rư môi có ớt băng khổ xa tiết à nâng cổng tàu ấy nơi phía diêm thư băng khổ xa ôi việc ban sân mau nó lục bọn lên ban đại tế vô lúc xong vậy nó nghe dương xâm rộp xâm rú lại mẹn tên mà rất tha bị ba ai ai bà chưa bà rất chi hả tếp lương free chi lan krong free chia ba chùm ngư à lấy đi mà chùm nôn thông nó cứ free điết ta ai xăng bà tiên à lịch khách xa lòng đàn thôn nâng thao bà tha mà bán free thế à vì thao lúc ở đây để dân ban lương mạnh đi bàn ớt tàu rót nâng thì khát bà man mê tư ôi việt sức còn ôi việt miên panh ha có tư vì sao có tư á còn canh tế bà nè miễn là ta sẽ nhận được bán có bán ớt à ta sẽ nhận được bán miễn bán khổ xá có thơ ơi có thơ vì phố á à bán khổ xá nó biết có biết có chứ là khách nam mùi cả tệ dục đây ta bạn chết tha cốt cứ chia và chia bó rắc khám ai khăn ông nâng vì miễn mà cầm play vì ớt miễn khóc khăn nếp ý à ta sẽ nhận được bán này nè miền tăng bật rụp thọ tư miền chú mua miền chú đàm cầm nát miền sốc cầm nát miền sai dự than bạch chạy bắn bạch chạy không đăng ở hỏi hay miền tra rồi bỏ miền khung bạch nóng nhâm tha thật tuôn vô quá tư xâm rộp xâm rô lại quá tư hãy đến dễ cả lần này tại khmiến khmiến à ta sẽ nhìn lạc bắn thôi ấy quá tư passport này à
ានឹងខ្ញុំហៅនិយាយថាប៉ាសពតពិសេសបញ្ជាក់ម្ដងទៀតប៉ាសពតនេះมันអាចធ្វើដំណើរពីពេញពិភពលោកដោយប៉ាសពតរបស់យើងដែលយើងធ្វើធម្មតានេះទេឲ្យឯងទៅត្រឹមតែថៃនឹងឯងធ្វើអញ្ចឹងទៅបានអត់ហើយធ្វើនៅប៉ោយប៉ែតកុំធ្វើនៅទីក្រុងភ្នំពេញឲ្យគាត់បោលពីស្រុកគាត់ទៅពីបៃវែងពីស្វាយរៀងពីកពតពីណាគ្រប់25ខេត្តក្រុងនោះឲ្យបោលទៅទៅដល់កន្លែងនោះឲ្យគាត់ចូលទៅធ្វើមិនដែរបាទមួយថ្ងៃពីរថ្ងៃចេញទៅនោះធ្វើនៅនោះបើចេញទៅនោះហើយហ្មងឯកភាពដែរទេអីអានឹងយើងគ្រាន់តែជូនជាយបល់ទេជូនកាលក៏វាល្អឈ្នះឈ្នះទាំងអស់គ្នាឈ្នះត្រង់ថាយើងអាចបង្ហាញជូននៅការយកចិត្តទុកដាក់របស់រដ្ឋចំពោះរាជធ្វើម៉េចបើលោកមិនចង់ធ្វើការក្នុងស្រុកអាហ្នឹងលោកទៅទៅតែយើងសម្របសម្រួលឲ្យគាត់ទៅដើម្បីបញ្ជាក់ឲ្យពួកអាខ្មែរប្រឆាំងឲ្យអាមសៀសំឡាំងស៊ីនេះវាអស់កន្លែងស្រេចពេលណាទៅខុសច្បាប់ដល់ទៅពេលភៀកគីថៃគេចាប់បញ្ជូនមកវិញវាបានលេះនឹងយកមកប្រកាស Facebook វាថាឃើញអត់បងប្អូនអើយវាធ្វើយ៉ាងហ្នឹងកំសត់ណាស់រដ្ឋាភិបាលដេរឆាននេះអត់បានយកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋខ្មែរទេយើងពិតជាវេទនាសម្បើមណាស់យើងត្រូវតែផ្លាស់ប្ដូរណែហឹងមើលនៅកន្លែងនេះដល់អញ្ចឹងតែបងប្អូនដែលសម្លឹងមើលឃើញគេចាប់បងប្អូនដាក់ឡានត្រង់នេះយកមកចាក់ចោលប៉ោយប៉ែតនេះ100ឬ200អ្នកនេះវាកើតជារឿងធំអញ្ចឹងយើងកុំឲ្យមានហ្មងឯងចូលទៅស្រុកថៃដឹងទៅស្របច្បាប់ធ្វើប៉ុណ្ណឹងបានអត់អានឹងបញ្ហាលិខិតស្នាមមិនដែរហ្នឹងអត់អត្តសញ្ញាណបានគាត់យើងធ្វើឲ្យគាត់ទៅត្រឹមតែវាមិនជឿថាព្រោះឥឡូវនេះបងប្អូនហ្នឹងសូមតែបានគ្រូសាប៉លីសនៅតាមមូលដ្ឋានបានគ្រួសារនៅតាមខេត្តឃុំសង្កាត់ស្រុកខេត្តខ្លះធ្វើហើយយកទៅចែកឲ្យប្រជាពលរដ្ឋដល់ផ្ទះហោះមានអីពិបាកមិនអញ្ចឹងបានគ្រួសារកុំឲ្យអាមសៀសំរាំងស៊ីនឹងវាបានលេះអញ្ចឹងយើងពលុតភ្លើងយើងមិនគួរណានាំគ្នាអង្គុយបក់ផ្សែងទេហត់ណាស់ក្រហាយភ្នែកហូរទឹកភ្នែកពួកគាត់អត់មាន150 160ដុល្លារឬក៏120 130ទេជាងយើងធ្វើឲ្យគាត់ក្រោម50ទៅបានអត់20 30ឬ40ដុល្លារអីទៅអានោះប៉ាសពតពិសេសហ្មងណាសម្រាប់តើទៅស្រុកថៃតែមួយបានហើយទៅកូរ៉េអានឹងប្រើផ្សេងហើយឲ្យអានេះកុងស៊ុលរបស់ទូតថៃហ្នឹងទៅបោះទីតាំងឈរនៅប៉ោយប៉ែតហ្នឹងដែររួមទាំងអាកន្លែងធ្វើអាប៉ាសពតហ្នឹងកុំធ្វើអាលិខិតអីចេញចូលព្រឹកងាកអីហ្នឹងអានោះរឿងផ្សេងទេខ្ញុំអត់និយាយរឿងប៉ាសពតជាផ្លូវការហ្មងលិខិតឆ្លងដែនសម្រាប់ពលករតែមិនសម្រាប់ទេសចរទេបើយើងចង់ទៅទេសចរអានោះប្រើប៉ាសពតផ្សេងខ្ញុំចង់និយាយអញ្ចេះយល់ទេខ្ញុំនិយាយចឹងយល់ទេយើងគួរបង្កើតប៉ាសពតហ្នឹងមួយឲ្យវាពិសេសគេហៅថាប៉ាសពតពិសេសសម្រាប់ប្រើប្រាស់តែពលករដែលចង់ទៅធ្វើការនៅឯប្រទេសថៃតើបានដែរទេសម្បត្តិអានឹងឲ្យប្រជាពលរដ្ឋទៅវាចប់បាត់ទៅហើយប៉ណ្ណឹងទេធ្វើបានបានឲ្យទៅព្រោះមើលទៅវាដោះវាមិនចេញ
ណាបងប្អូនស្ដាប់គាត់និយាយនេះpassport ไอ้เจ้าให้สวนเนี่ยน้องปีกระทรวงการเงินมนบรรดาวิชาชีวะให้เอาไว้แต่ที่2บานไอ้กระทีบนี้มุ่งทาง30มิถุนายนนี้คือยืนบานจะเปรียบให้คือสมมุติพวกยืนได้มีมงน้องได้นั้นเจ็ดธุรกิจในประเทศไทยนี้คือคือติดตามยนต์การปลุกออมอยู่ในปลุกออมสองฉบับมุ่งเจ็ดในประเทศไทยคือเติมมีตัดการมีไอพีสถานทูตไทยนำลงเป็นจิมุนติดโจทย์ตัดการมีไอพีสอบสอบไอพีสัญจรบอมโอนตัดดอกระพระบังฉลองแต่กับเวลานี้นี่คือบอมโอนนายบานแต่ในขนมแคดจวบตุ้มไลน์ที่เป็นสัญจรบอมโอนตัดทุกการเลยเลือกปีแคดจวบตุ้มไลน์นี่คือขายงานทูตไทยก่อนนั่งมีพิจารณาให้ដែលមានបងប្អូនយើងប្រហែលជា1000ជាងពីអ្នកដែលមិនទាន់មានឯកសារហើយតែមានប័ណ្ណពណ៌ស៊ីចម្ពោះថៃនៅពេលក្រោយមកនេះគឺជាប័ណ្ណគឺជាប៉ាំងឯណាអើយញ៉ៃញ៉ៃញ៉ៃហើយគឺសូមឲ្យបងប្អូនទៅសូមលិខិតបើកផ្លូវឬក៏លិខិតប៉ាសេនីពីស្ថានទូតកម្ពុជាយើងនៅឯទីក្រុងបាងកកដើម្បីវិលត្រឡប់មកប្រទេសកម្ពុជាវិញហើយនឹងធ្វើជាបុគ្គលស្របច្បាប់ត្រឡប់ចូលទៅប្រទេសថៃវិញដោយមានការផាកពិន័យអ្វីនោះទេប៉ុន្តែសម្រាប់អ្នកដែលចូលទៅប្រទេសថៃថ្មីដែលមិនមានឯកសារគឺខាងពីទីថៃគឺអនុវត្តយ៉ាងតឹងរ៉ឹងហើយការអនុវត្តនេះគឺមិនមែនសម្រាប់តែបុគ្គលកម្ពុជាមួយទេគឺសម្រាប់បុគ្គលបរទេសទាំងអស់ដែលធ្វើការនៅប្រទេសថៃលោកឡាយសុវណ្ណហ្នឹងមានការអីមើលទេបាទបាទខ្ញុំបាទកំពុងតែធ្វើការ live ផ្ទាល់ចង់មានយោបល់អីអីបាទទៀនអរអរគុណណាឥឡូវនេះដាច់ណាត់វាយជេមិនមានទេចាំកោអស់ហើយចាហឹមលោកលោកចិត្តមានហ្មងខ្វះពេលខលមកប្រិមិត្តទៅឲ្យឲ្យមានហៅថាការចុះចល័តដល់ដើម្បីជួយរៀបចំដាក់នៅតំបន់ណាអីទៅគឺថាវាលទ្ធភាពជាពូហើយយើងនិយាយកម្មកតែគាត់ទៅមានចំណេះដឹងហ៊ឹមពូហើយក៏គាត់ជាជំនាន់នោះទៅគាត់អត់ទៅខលខ្វាយទៅហ៊ានអត់ទៅអីតាក់ទងជាមួយអ្នកខំឬថាបានសំខាន់ខ្លាំងទេហើយរឿងដល់ថៃគេមិនមែនទឹកកាប់ដងគេទុកពេលយើងច្រើនតែប៉ុន្តែយើងអាចធ្វើបានទេនេះគឺបានមួយចំនួនទេញ៉ាយគឺថាអត់ទៅជំរួលគេនឹងការនៅហើយគាត់ក៏មានអ្នក
ីឲ្យបាត់បានគាត់ច្បាស់ឡើងវិញបានបានបាត់បាត់អាចរួចទៅថាឲ្យគាត់ទៅរកទូខ្មែរនៅប្រទេសថៃទូថៃនៅប្រទេសខ្មែរនៅទីណានេះផ្សេងៗហ្នឹងថាមានការលំបាកសូមជម្រាបជូនថាអាជ្ញាធរថៃបានបដិសេធអនុវត្តច្បាប់គ្រប់គ្រងពលករបរទេសចាប់តាំងពីដើមខែមករាឆ្នាំ2018ពលករបរទេសដែលធ្វើការនៅក្នុងប្រទេសថៃគ្មានការអនុញ្ញាតនឹងត្រូវផាកពិន័យពី150ដុល្លារដល់1560ដុល្លារហើយនឹងមិនអនុញ្ញាតឲ្យដាក់ពាក្យសុំធ្វើការរយៈពេល2ឆ្នាំឃើញហើយវាមានភាពរញ៉ៃរញ៉ៃសម្បើមហ៎ឥឡូវយើងផ្ដាល់កំណត់ប៉ុណ្ណឹងទៅចោះណាអូខេធ្វើបានក៏ធ្វើទៅធ្វើមិនបានក៏វាតាមដំណើរទៅណាអាបតទៅផាសអាបតទៅអីខ្ញុំមិនសូវជាយល់ប្រមាណខ្ញុំថាឲ្យធ្វើអាប៉ាសពតហ្នឹងដូចខ្ញុំនិយាយមិញអញ្ចឹងណាបានអត់កុំចាំបាច់មកឆ្លងទូតនៅភ្នំពេញទូតថៃទៅភ្នំពេញឲ្យសុំស្នើសុំឲ្យទូតថៃហ្នឹងណាទៅបើកជាកុងស៊ុលនៅប៉ោយប៉ែតហ្នឹងថ្មងទៅហើយអ្នកធ្វើប៉ាសពតហ្នឹងរបស់ខ្មែរភាគីខាងខ្មែរហ្នឹងក៏ទៅបើកមកកន្លែងទៀតនៅប៉ោយប៉ែតហ្នឹងម្ដងទៅហើយតម្លៃទៅសម្រាប់សម្រួលនៅក្រោម50មកឧបមា20 30រៀលអីចឹងទៅអាមិនដែរលក្ខិតស្នាមភ្ជាប់ជាមួយបើគ្មានអត្តសញ្ញាណប័ណ្ណទេត្រឹមប័ណ្ណគ្រួសារឬមួយក៏សម្បត្តិកំណើតក៏បានដែរធ្វើជូនប្រជាពលរដ្ឋទៅឲ្យវាចប់រឿងកុំឲ្យពួកអាសំនឹងស៊ីហ្នឹងវាចេះតែបកយកបញ្ហាហ្នឹងយើងមកឆ្កឹះវារឿងដដែលហត់ណាស់ពលចាក់ទឹកមកធុងពលុតភ្លើងហ្នឹងឲ្យវាដាច់មើលកុំឲ្យវាហុយផ្សែងកាហាយភ្នែកតើបងប្អូនឯកភាពដែរអត់អូខេឥឡូវនេះនិយាយអំពីបញ្ហាថាយើងអត់មានការងារឲ្យប្រជាពលរដ្ឋខ្លួនឯងធ្វើការឥឡូវយើងចង់និយាយរឿងនេះមួយខ្ញុំបានឮលោកនាយករដ្ឋមន្ត្រីលោកចង់បង្កើតធនាគារសម្រាប់ឧស្សាហកម្មខ្នាតតូចដល់យកការប្រាក់ទាបបំផុតសិប្បកម្មនិងឧស្សាហកម្មខ្នាតតូចយើងគ្រប់គ្រងក៏ប៉ុន្តែមិនដឹងជាការបានចេញឥឡូវឮថាលោកប្រងដាក់ប្រមាណដាក់ទុនប្រមាណដើម្បីបង្កើតធនាគារហ្នឹងឥឡូវវិញចេះយើងលើកច្រើនដងពេកហើយពីរឿងបញ្ហារោងចក្រឬក៏សិប្បកម្មដើម្បីកែច្នៃកសិផលឧទាហរណ៍ដូចជាកែច្នៃជ័រកៅស៊ូក្រែបដែលយើងជាប្រទេសដែលមានចំការកៅស៊ូរាប់សែនហិកតាហេតុដូចម្ដេចក៏យើងមិននាំគ្នាបង្កើតរោងចក្រផលិតកង់ឡានកង់ឡានស្រុកខ្មែររាល់ថ្ងៃនេះមួយឆ្នាំមិនដឹងជានាំចូលប៉ុន្មានលានគ្រាប់ទេយើងនាំជ័រកៅស៊ូចេញតែតម្រូវការកង់ឡានកង់ម៉ូតូត្រូវនាំចូលពីបរទេសនេះជាចំណុចមួយដែលយើងលើកច្រើនដងហើយវាបានស្រូបយកនៅកម្មករព្រមទាំងបានដោះស្រាយបញ្ហាទីផ្សារឲ្យកសិផលរបស់យើងនៅមានទៀតដូចជាដំឡូងមីក៏យើងត្រូវតែកែច្នៃវាឲ្យទៅជាស្អីជាស្អីអញ្ចឹងទៅណាហើយចាំយើងនាំចេញផលិតផលសម្រេចនៅដូចជាស្វាយម្នាស់តឡាចល្ពៅ
យើងកែឆ្នៃវាឲ្យទៅជាផលិតផលដាក់ជាក្រៀមដាក់ជាកំប៉ុងដាក់ជាស្អីជាស្អុកអញ្ចឹងទៅជាកញ្ចប់រុញលក់ចូលទីផ្សារមកអានឹងក៏វាអាចស្រូបបាននៅបរិមាណកម្មករមួយចំនួនធំដែរបងប្អូនឯកភាពដែរទេសូមឲ្យលោករដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មចោមប្រសិទ្ធនេះយកចិត្តទុកដាក់បញ្ហានេះរួមទាំងលោកអង្គញាទាំងឡាយដែលនៅអង្គុយក្នុងអាសនៈសភាពាណិជ្ជកម្មសូមឲ្យអស់លោកជួយស្រែកអំពាវនាវឲ្យវិនិយោគទុនទាំងក្នុងនិងក្រៅប្រទេសរួមទាំងមន្ត្រីរាជការអស់លោកដែលសល់លុយសល់កាក់ច្រើននាំគ្នាមកបើកធ្វើអាសប្បកម្មឬក៏ឧស្សាហកម្មខ្នាតតូចថ្នាក់មធ្យមហ្នឹងកែច្នៃកសិផលរបស់ខ្មែរយើងហ្នឹងតើបងប្អូនឯកភាពដែរទេបើឯកភាពគ្រាន់តែខមមិនថាអូខេយើងនឹងទទូចហើយត្រូវតែបញ្ចុះតម្លៃអគិសនីជាពិសេសទីណាសម្រាប់ឧស្សាហកម្មវិស័យឧស្សាហកម្មកែច្នៃហ្នឹងសិប្បកម្មផ្សេងៗដែលកែច្នៃផលិតផលក្នុងស្រុកសូមចុះបន្ថយតម្លៃអគិសនីជាលក្ខណៈពិសេសដាច់ដោយឡែកបានដែរទេពីព្រោះវានៅឆ្កោងគ្នាវានៅខ្ទាស់គ្នាគេថាផលិតទៅវាអត់ចំណេញដោយសារតម្លៃអគិសនីយើងវានៅខ្ពស់ជាងប្រទេសវៀតណាមវានៅខ្ពស់ជាងប្រទេសថៃអញ្ចឹងហើយធ្វើឲ្យសិប្បករឧស្សាហករទាំងនោះគេលំបាកក្នុងការបោះទុនមកវិនិយោគហើយត្រូវជួពុនដាត្រាពិសីមួយចំនួននោះសម្បទានឲ្យសិប្បករឧស្សាហករទាំងអស់នោះមួយរយៈណាទៅ 4-5 ឆ្នាំអីអញ្ចឹងទៅគេហៅថាឧបត្ថម្ភទុនដើម្បីឲ្យវាអាចរស់បានអានឹងក៏ជាប្រភពនៃការងាររបស់ខ្មែរដែរអូខេដែរទេវាបានទាំងកសិករដែលជាអ្នកផលិតវាបានទាំងកម្មករដែលជាអ្នកកែច្នៃនេះគឺជាគំនិតរបស់អង្គប្រុសប្រាជ្ញយើងយើងអត់ប្រឆាំងផ្កាប់មុខរបៀបអាមាសាសំរងស៊ីទេយើងចង់ឲ្យគណៈបកនយោបាយទាំងឡាយដែលចូលរួមមកប្រកួតប្រជែងជាមួយនឹងគណៈបក CPP តើអស់លោកដែលមានចក្ខុវិស័យអញ្ចឹងដែរអត់បើអស់លោកមានវាសនាបានចូលទៅអង្គុយនៅក្នុងកៅអីសភាជាតិនៅក្នុងអាណត្តិទី6នេះសូមផ្ញើសំណូមពរនេះដល់អស់លោកឲ្យអស់លោកស្រែកជំទាវនៅក្នុងសភាផងហ្នឹងស្រែកទៅប្រជាពលរដ្ឋប្រកាសជាគ្រប់គ្រងអស់លោកហើយមែនដែរទេកុំរងចាំខ្លោចហើយក៏ផ្ដន្ទារងចាំឲ្យតែប្រជាពលរដ្ឋរងទុក្ខរងវេទនាចំណាក់ស្រុកក៏ច្បាមយកឱកាសនេះមកវាយប្រហារដើម្បីដណ្ដើមយកសិលឹកឆ្នោតដោយអាមសៀសំរាំងស៊ីអានឹងគេហៅថាពួកអាធ្វើនយោបាយចង្រៃវាមិនមែនដូចអង្គពុកប្រាជ្ញយើងទេអង្គពុកប្រាជ្ញរបស់យើងឃើញចំណុចខ្វះខាតរបស់រដ្ឋយើងជួយជាយោបល់អញ្ចឹងបងប្អូនមើលឃើញថារបៀបប្រឆាំងរបស់អង្គប្រុសប្រាជ្ញរបស់យើងវាមានប្រយោជន៍សម្រាប់ប្រទេសជាតិដែរទេតើអាអំពាវនាវអញ្ចឹងណាសួរថាដែលឃើញអាមសៀសំរាំងស៊ីវាស្រែកអត់ដែលឃើញវាសំណូមពរដែរទេអត់ផងហ្នឹងវាបន់ឲ្យតែពលករខ្មែរចំណាក់ស្រុកកាន់តែច្រើនអានឹងហើយជាជោគជ័យនៃការធ្វើនយោបាយរបស់ពួកគេអូខេ
ឃើញចរិតយើងខុសគ្នាអញ្ចឹងទេហ្នឹងហើយនៅមានទៀតខ្ញុំចាប់អារម្មណ៍រឿងមួយរឿងនេះយើងធ្លាប់បានលើកតាំងពីឆ្នាំ2017ឡោះតែឥឡូវនេះសូមលើកម្ដងទៀតពីព្រោះអាវិស័យនឹងមួយយើងមើលឃើញរដ្ឋាភិបាលហាក់ដូចជានៅខ្វះចន្លោះមិនដឹងជាយ៉ាងម៉េចបានជាក្រពភ្នែកអស់លោកបណ្ឌិតសេដ្ឋកិច្ចដែលកំពុងតែអង្គុយធ្វើជារដ្ឋមន្ត្រីរដ្ឋលេខាធិការឬក៏នៅក្នុងបណ្ឌិតសភាស្អីណារាជបណ្ឌិតសភាអីសិតតាបណ្ឌិតតើអស់លោកបាននឹកឃើញដែរទេលើចំណុចមួយគឺរឿងបញ្ហានេះអាសម្លៀកបំពាក់កម្ពុជាមានធនធានមនុស្សអាចផលិតសម្លៀកបំពាក់នាំចេញទៅបរទេសដែលមានតម្លៃដល់ទៅរាប់កោតដុល្លារក្នុងមួយឆ្នាំមួយឆ្នាំក៏ប៉ុន្តែហេតុដូចម្ដេចបានជាយើងមិនបង្កើតរោងចក្រកាត់ទេសំលៀកបំពាក់សម្រាប់បម្រើឲ្យប្រជាពលរដ្ឋខ្លួនឯង15លាននាក់នេះម្ដេចក៏មិនធ្វើសុំទាញអារម្មណ៍បងប្អូនឲ្យបានជ្រាបថាសំលៀកបំពាក់ដែលយើងគ្រប់ប្រាណគ្រប់គ្នាកំពុងតែក្រងស្លៀករួមមានអាវខោខ្សែក្រវ៉ាត់ស្បែកជើងអានេះខ្ញុំនិយាយពីរឿងត្រឹមតែសម្លៀកបំពាក់គឺសុទ្ធតែបានត្រូវនាំចូលពីបរទេសស្ទើរ 100% មែនដែរទេឯជាងដែលកាត់ដេនៅក្នុងស្រុកយើងនេះខ្ញុំថាឲ្យបានយ៉ាងច្រើនណាស់ 10% តែប៉ុណ្ណឹង 90% ទៀតគឺជាផលិតផលដែលនាំចូលពីប្រទេសថៃពីប្រទេសវៀតណាមពីប្រទេសកូរ៉េពីប្រទេសចិននេះអាសម្លៀកបំពាក់ដែលយើងកំពុងតែប្រើប្រាស់ប្រចាំថ្ងៃឥឡូវនេះសូមសាកល្បងគណនីបងប្អូនចាប់ដើមបើកម៉ាស៊ីនគិតលេខខ្ញុំចាប់ដើមដាក់ចំណោទជូនបងប្អូនគណនីឲ្យតើក្នុងប្រជាពលរដ្ឋខ្មែរ15លានអ្នកឥឡូវនេះបងប្អូនអាចខមមិនមកតើម្នាក់ខ្លួនឯងក្នុងមួយឆ្នាំតើត្រូវប្រើប្រាស់ខោអាវប៉ុន្មានកំភ្លែជាមធ្យមឆ្លើយសិន4កំភ្លែ5កំភ្លែ10កំភ្លែម្នាក់ពួកបងប្អូនសិបប្រើអង្គឯងគ្មានណាដែលមិនស្លៀកពាក់អីមែនអត់អាវខោស្បែកជើងខ្សែក្រវ៉ាត់មិននិយាយដល់កបោបដល់កបាំងអីទេអានោះអត់ទាន់និយាយទៀតនិយាយត្រឹមតែអាពាក្យតែសម្លៀកបំពាក់ហ្នឹងគឺវាទៅម្ដងខ្លួនយើងនេះឯងសាកល្បងតិចមកគ្រប់គ្នាសុំជួយឆ្លើយបន្តិចដល់តើក្នុងម្នាក់ប៉ុន្មានកំភ្លែណោះជាងឈុនថា5ខ្ញុំថាជាងមួយឆ្នាំត្រូវទិញចូលទិញយកមកប្រើប្រាស់ជាមធ្យមយ៉ាងតិចក៏អស់5កំភ្លែដែរហុំវាសនាក៏ថាអាហ្នឹងតិចខ្ញុំលើករឿងកៅអៅទៅជុះលើហើយបាទខ្ញុំធ្វើជាសមត្ថកិច្ចត្រួតពិនិត្យលើបញ្ហាត
tụm đánh nom chênh nom chôl sọc khả mài khi dòng chất bắt nà tha phá lất tập hoa là vậy đại viết ban mốc xâm lắp ca nghe thơ vơ là bọc bộ rọc khả mài dương đo mà hệ miên đi cứ xâm liệt bòm bẹt này ai ឥឡូវបងប្អូនគ្រាន់តែគុណនឹង5បានហើយមានបងប្អូនខ្លះក៏ទូធាដល់ទៅ10ក៏ផ្លេណាអីអីចឹងទៅឥឡូវយើងនិយាយតែ5បានហើយជាមធ្យមឥឡូវបងប្អូនយក5កំផ្លេយកទៅគុណនឹង15លានតើមួយឆ្នាំយើងត្រូវផលិតសម្លៀកបំពាក់ប៉ុន្មានលៀនកំភ្លេ15គុណទាំង5ស្មើនឹង45លៀនកំភ្លេមែនដែរទេសាក់លបងគិតយកមកជុំមកភៀកនោះមានតែខ្លះលោតដល់ទៅ15កំភ្លេខ្ញុំថាអូខេឥឡូវយើងយកត្រឹម5កំភ្លេបានហ៎ហ៎5គុណនឹង15អើយមែន45ទេ5គុណនឹង15ស្មើនឹង75បាទបាទ75លានណា75លានកំភ្លេមែនដែរទេបងប្អូនជួយខមមិនសរសេរ75លានកំភ្លេសម្លៀកបំពាក់យើងណាឥឡូវនិយាយត្រឹមខោឲ្យអើបានមែនអត់មានមនុស្សវានិយាយមកថានេះជាទស្សនៈមនុស្សល្ងង់អូខេខ្ញុំទទួលស្គាល់ថាខ្ញុំល្ងង់ជាងលោកណា15គុណ5ហ៎មិន45ទេ15គុណ3បាន45 75លានណូមិនបាន45ទេមិញខ្ញុំនិយាយខុស75លានកំភ្លេសម្រាប់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដែលតម្រូវការស្លៀកពាក់រៀងរាល់ថ្ងៃមែនដែរអត់ឥឡូវបងប្អូនសាកល្បងគុណ75លានកំភ្លេបងប្អូនគិតជាមធ្យមខោមួយអាវមួយតើតម្លៃប៉ុន្មានខោមួយអាវមួយគិតអាធនថោកបំផុតកុំនិយាយដល់អាចជុះចាំតិចខ្ញុំនិយាយរឿងអាចជុះមួយកំភ្លែអាវមួយខោមួយមិនក្រោម30ដុល្លារទេមែនអត់ឥឡូវយើងវាយត្រឹមតែ20ដុល្លារចុះ75លានបងប្អូនគុណបាទ75លានកំភ្លេហើយយកមកគុណនឹងមួយកំភ្លេ20ដុល្លារថាតើប្រជាពលរដ្ឋខ្មែរត្រូវបញ្ជូនលុយអស់ប៉ុន្មានលានដុល្លារទៅឲ្យម្ចាស់សម្លៀកបំពាក់នៅឯបរទេសទាំងអស់នោះចំបៃមកកំភ្លេ20ដុល្លារបានហើយខោមួយ10ដុល្លារអាវមួយ10ដុល្លារចុះអានឹងធន់ទៀមផុតហើយសាកល្បងគិតខ្ញុំទាញយកកន្លែងសិនគិតលេខតិចនេះមកហើយអូខេ75លានណា75ណាលៀត1 2 3 4 5 6អូខេ75លៀនគុណនឹង20ដុល្លារស្មើនឹងអញប្រហែល1000លៀនបងប្អូន
75គុណនឹងភ័យមក1500លានដុល្លារមិន150លានទេ1500លានដុល្លារក្នុងមួយឆ្នាំ1500លានបងប្អូននេះប៉ាគុនថានិយាយលើហើយអ្នកខ្លះគាត់អត់លុយអូខេអញ្ចឹងយើងនិយាយជាអ្នកដែលគេមានលុយហើយនឹងអ្នកអត់លុយយើងគិតជាប្រជុំមភាអញ្ចឹងយើងធ្វើម៉េចយើងធ្វើម៉េចដើម្បីរក្សាលុយ1500លានដុល្លារនេះឲ្យវាវិលនៅក្នុងប្រទេសយើងបានទី1បើកប3ក៏គួរតែបិទការនាំចូលសំលៀកបំពាក់ចាស់ចាស់ជុជុះនេះមួយយ៉ាងពលនៅបរទេសនៅប្រទេសគេចិត្តខាងគេអត់ឲ្យនាំចូលទេប្រទេសថៃប្រទេសវៀតណាមនៅក្បែរយើងហ្នឹងណាគឺគេអត់ឲ្យនាំចូលទេការនាំចូលខោអាវចាស់ចាស់ជុះកៅអីជុះគឺជាការខុសច្បាប់នេះអ្វីដែលខ្ញុំដឹងទី1ត្រូវបាត់អាហ្នឹងមួយព្រោះអាហ្នឹងអាចបាត់បានទី2អង្គភាពកយត្រូវតែយកចិត្តទុកដាក់យកពុនឲ្យអស់ 100% លើបរិមាណសំលៀកបំពាក់ដែលនាំចូលពីបរទេសពីប្រុសកន្លងមកសំលៀកបំពាក់ដែលនាំចូលពីបរទេសនោះបានត្រូវអង្គភាពកយយកមិនអស់ទេខ្ញុំប្រើពាក្យថាមិនមែនថាបញ្យោសោះទេតែយកមិនអស់ដើម្បីអីដើម្បីបង្កើនតម្លៃលើទីផ្សារសំលៀកបំពាក់របស់បរទេសឲ្យវាខ្ពស់ឡើងបើថាអាវនៅក្នុងស្រុកតម្លៃត្រឹម10ដុល្លារឬមួយក៏20ដុល្លារក៏ប៉ុន្តែខោអាវបរទេសអ្នកឯងតលតា50 60ដុល្លារឬក៏100ដុល្លារអញ្ចឹងចាំទុំអ្នកឯងអាចប្រើបានអាហ្នឹងទុកឲ្យពួកអ្នកមានគេមានលទ្ធភាពគេចង់ស្លៀកពាក់របស់ថៃគេចង់ស្លៀកពាក់របស់យួនគេចង់ប្រើប្រាស់ខោអាវរបស់ចិនឬក៏របស់កូរ៉េអាហ្នឹងមកកាផ្លេ100អញ្ចឹងទៅពេលណាដែលយើងយកពុនត្រឹមត្រូវនេះគឺជាភារកិច្ចកយទៀតហើយក៏ប៉ុន្តែអាសំលៀកបំពាក់ដែលត្រូវដេកនៅក្នុងស្រុកវ៉ោអញ្ចឹងវាអាចលក់បានត្រឹម40-20ដុល្លារគឺអាចស្លៀកពាក់បានណាឃើញទេអញ្ចឹងឯងវាជាជំរើសរបស់ប្រជាពលរដ្ឋអញ្ចឹងបងប្អូនគិតសាកល្បងលោមើលទៅសាឡបងគិតមើលទៅ75លានកំភ្លេថាតើត្រូវការប្រើប្រាស់កម្មករប៉ុន្មាន10000ប៉ុន្មាន400000អ្នកដើម្បីកាត់ដេសំលៀកបំពាក់ទាំងអស់នោះបំរើឲ្យខ្លួនឯងឯអានំចេញទៅបរទេសយើងដឹងថាអានោះក្រុមនំចេញទៅបរទេសហើយរោងចក្រវាមាន2ក្រុមមកក្រុមសម្រាប់កាត់ដេរនាំចេញទៅបរទេសទៅអឺរ៉ុបទៅអាមេរិកក៏ប៉ុន្តែមករោងចក្រមកក្រុមធំទៀតគឺសម្រាប់កាត់ដេរតែសំលៀកបំពាក់ប្រើប្រាស់នៅក្នុងស្រុកតើវាទៀមទាពលកម្មប៉ុន្មានដែរទៅបងប្អូនយល់ដែរទេនេះវាទៀមទាលំអិតច្រើនណាស់គាត់ថាខ្ញុំសូមលើកតែប៉ុណ្្នឹងសិនចុះណាអូខេណាសូមលើកប៉ុណ្្នឹងទេណាបាទថ្ងៃនេះថ្ងៃអាទិត្យដូចជាអត់សូវមានអ្នកចូលរួមយោបល់ច្រើនចឹងហ่ะគាត់ថារឿងសំលៀកបំពាក់យើងមួយមុខហ្នឹងឯណាឃើញទេយើងអាចធ្វើបានតើយើងអាចកាត់ដេរខ្លួនឯងបានតើយើងចេះដេរនាំចេញទៅឲ្យពួកអឺរ៉ុបអាមេរិកវាប្រើការបានចុះហេតុអីបានគាត់ថាដេរស្លៀកពាក់ខ្លួនឯងមិនក៏មិននាំនេះដេរ
โอเคได้เตะนี่หายคือเชียร์หยุดบอลหรือบอลอัพโปรไฟล์ยืนก็สมสนาเอาไอ้รัฐบาลอ๋อโลกได้เชียร์บันดึกบันดึกเมียนโคกบาฉลาดเชียร์อัพโปรไฟล์ตัวยืนโลกยกเตะกิจปิจานาเตะอำนาจได้กดอาโอนาอาคอนไอ้กดแล้วก็อัตเซดังโตดีนะอาแพสอขมาย์กรุ๊ปกิจเซนังโดกรุ๊ปกิสูขยมบังนังกิธาตาไอ้ยังใส่เกอตาคันสวรรค์นี่คืออังโปรปราชนะโอนะยงเหนือชอยเดอะคลายอันนี้เบียดเตะโต้งแต่นังเรื่องปัญหาโปรกอฉันนะสก๊อตอันนี้เบียดเตะโต้งแต่นังเรื่องปัญหากังวะกาเงียเอาประเชียโปรรอดหลบเถื่อยึงเลือกแต่มาจุ้งนั่งเอกรอนแต่เลือกวิสัยกัดเดวิจิตรพรสำเร็จบ่มเปะสำหรับปราบปรักรุ่นไอยึงเตยสลบกำลังโปรกอระบายยึงกำลังเชียงกัดเดย์ระบอกยืมบำราอ้อยคลองศกก็รอบสายเนี่ยได้ยังติดกับยังติดกับสโลปานกับลาเลียนเนี่ยได้ดำใบผลัดจัดสปรามเลียนกับเพลย์ต้องเหมือนไปในบ้านติดตู้อย่างนั้นชื่อใดตีคืออย่างนี้สุธาอาลูกกระคือเนี่ยอาลูกเหมือนดึกแต่งลายช่วยประชุมขึ้นเรื่อยๆมาช่วยประชุมขึ้นเรื่อยๆให้เนื้ออาสับปะกำไก่ชนัยกะสิพอลังอ่ะน้องจมเลือดขัดดาวหอยอ่ะน้องเตาไปสโลปานประมาณเมื่อเนี่ยได้เตยแต่ปนังเต๋นะไงดิอังโปรปลายจะบอยยืงส้มเลือดแต่ปนังหายกรอนแต่จังเตี้ยอย่าร้องประยิมัดไอ้บ้านเฉลี่ยท่ายืงจังบ้านอ่อยเมียนปะประชังក្រោយពេលរៀបរដ្ឋាភិបាលរួចទោះជាបកប្រឆាំងនោះមាន1មាន2ឬមាន3ដែលចូលទៅអង្គុយក្នុងកៅអីសភាសូមកុំធ្វើចរិតក្បត់ជាតិអត់បានការធនគណៈបកសង្គ្រោះជាតិឲ្យសោះអ្វីដែលជាទង្វើខុសឆ្គងរបស់អាមេសៀសំរងស៊ីសូមកុំយកតាមកុំដើរតាមរបៀបប្រឆាំងនោះមួយថ្ងៃមួយថ្ងៃវាគិតតែលៀបពណ៌យួនរដ្ឋាភិបាលហ៊ុនសែនអាយ៉ងយួនបើដៃឲ្យយួនកាត់ទឹកកាត់ដីឲ្យយួនវាអត់មានខ្វល់ពីរឿងជីវិតរបស់ប្រជាពលរដ្ឋទេទោះជាគណៈបកលោកខំវាសនាក្តីគណៈបកអឺលោកចុងសង្កមាក្តីឬក៏គណៈបកផ្សេងផ្សេងទៀតក្តីបើសិនជាបានមានភ័ព្វវាសនាអាចទៅអង្គុយនៅក្នុងរដ្ឋសភាជាតិនាអាណត្តិក្រោយនេះយើងស្នើសុំឲ្យអស់លោកចេះប្រឆាំងដើម្បីស្ថាបនាប្រទេសយើងកុំប្រឆាំងបំផ្លាញប្រទេសជាតិដោយអាមេសៀសំរងស៊ីតើសំណូមពររបស់យើងនេះបងប្អូនឯកភាពដែរអត់បើឯកភាពសូមខមមិនថាអូខេសូមខមមិនថាអូខេมันបាច់និយាយពីរឿងគណៈបកប្រជាជនឈ្នះឬចាញ់ទេ 100% ឈ្នះហើយឥឡូវយើងនាំគ្នានិយាយអំពីរឿងកាតព្វកិច្ចរបស់គណៈបកប្រឆាំងដែលត្រូវបន្តវេនជាអ្នកប្រឆាំងយើងសុំអញ្ចឹងឲ្យរៀនចេះលើកពីបញ្ហាដូចយើងលើកក្នុងនីតិអង្គប្រុសប្រាយរបស់យើងថ្ងៃហ្នឹងតើបានដែរទេសុំប៉ុណ្្នឹងបានអត់
โอเคบ่าយើងឃើញឥឡូវនេះវាដល់ថ្នាក់ថ្ងៃហ្នឹងហេតុតែគាត់ចង់បានបំរើមហិច្ឆតាដើម្បីកុំឲ្យប្រជាពលរដ្ឋទៅចូលរួមបោះឆ្នោតលោកសំរងស៊ីបានយកព្រះមហាក្សត្រយកមកលេងសើចទៀតហើយគាត់ថាសុំឲ្យប្រជាពលរដ្ឋខ្មែររៀនសូត្រតាមវីរៈវរៈស័តរៀនសូត្រតាមអានេះទៅព្រះមហាក្សត្រទៅព្រះមហាក្សត្រលោកអត់ដែរលោកអត់ទៅបោះឆ្នោតទេលោកអភិក្រិតអញ្ចឹងសូមឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងកុំទៅបោះឆ្នោតអីវាសត្វតាអាម៉ាក់អញ្ចឹងអានេះដេកមួយថ្ងៃធ្វើម៉េចឲ្យតាបានរំខានធ្វើម៉េចដេកវាអត់មានគិតពីរឿងប្រទេសជាតិវាដោយអង្គប្រជាជាតិយើងសោះយកព្រះមហាក្សត្រយកមកស្រែកឲ្យប្រឡាក់ប្រឡោះជាមួយនយោបាយឥឡូវបងប្អូនជួយពិចារណាព្រះមហាក្សត្រឯណាដែលលោកដែលយាងមកបោះឆ្នោតអត់ដែលផងហ្នឹងឥឡូវវាអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរណាសូមកុំទៅបោះឆ្នោតដើម្បីរៀនសូត្រតាមព្រះមហាក្សត្រយីមួយថ្ងៃគឺថាគ្មានស្អីដែលជាមិនដែលអត់ដែលលើអាមសៀសំរងស៊ីនឹងលើកពីរឿងបញ្ហាសង្គមលើកពីរឿងបញ្ហាសេដ្ឋកិច្ចលើកពីរឿងបញ្ហាទុកកង្វល់របស់ប្រជាពលរដ្ឋធ្វើម៉េចដើម្បីឲ្យសេដ្ឋកិច្ចជាតិនឹងវាដើរធ្វើម៉េចដើម្បីកាត់បន្ថយអានេះណែចំណាក់ស្រុកធ្វើម៉េចដើម្បីកំឲ្យអានេះណែតម្លៃដំណេញលើទីផ្សារអីមិនអត់រវល់ហើយចេញមកឈុតទៀតគេអំពាវនាវឲ្យកងទ័ពបាច់ទៅបោះឆ្នោតទេឲ្យងើបឡើងបះបោទៅពេលណាគាត់ឈ្នះគាត់នឹងតម្លើងបុណ្យស័កទៅសន្យាតម្លើងបុណ្យស័កឲ្យកងទ័ពអេសំបើមកចាំមើលខ្ញុំអាននេះអីអស់ចាវាហួហេតនេះបងប្អូនមើលណាកងកម្លាំងប្រដាប់អាវុធយោធានគរបាលកងរាជអាវុធហត្ថកងអង្គរៈដែលនឹងមករួមកម្លាំងជាមួយប្រជារាស្ត្រជាមួយនឹងលោកសំរងស៊ីគណៈបកសង្គ្រោះជាតិណាសុំកុំទៅបោះឆ្នោតអីហ្នឹងហើយរដ្ឋាភិបាលដឹកនាំដោយគណៈបកសង្គ្រោះជាតិគេសរសេរអញ្ចឹងហីមើលខ្ញុំដាក់ឲ្យបងប្អូនមើលតាមងឡាវាហួសហេតុពេកអាបងប្អូនដល់ថ្នាក់នឹងពេកអានេះចង្រៃមែនណាមែនសារបស់សំរងស៊ីគេផ្ញើជូននេះណាអារុះរុះហើយមើលនេះខុសឲ្យត្រូវអាគេកាប់ហើយវាមើលសាមេហ្អែងឃើញទេកងកម្លាំងប្រដាប់អាវុធយោធានគរបាលកងរាជអាវុធហត្ថកងអង្គរៈដែលនឹងមករួមកម្លាំងជាមួយនឹងប្រជារាស្ត្រដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យសេរីភាពនិងការអភិវឌ្ឍក្រោយការបោះឆ្នោតខ្លាំងខ្លាយឃើញទេនេះឡើយមើលបើពុយមើលគេសេរដ្ឋាភិបាលថ្មីដឹកនាំដោយគណៈបក្សសង្គ្រោះជាតិសូមធានាជូនកងកម្លាំងប្រដាប់អាវុធណាយីរក្សាមុខតំណែងជូនគ្រប់គ្នាឥឡូវបងប្អូនពិចារណាមើលសំរងស៊ីក៏ធានាក៏ថាគាត់នឹងថែរក្សាតំណែងជូនបងប្អូនកងទ័ពកងកម្លាំងប្រដាប់អាវុធទាំងអស់ឲ្យនៅដដែលហើយជឿដែរបងប្អូនកងកម្លាំងប្រដាប់អាវុធជឿពាក្យកុហករបស់សំរងស៊ីទាំងអស់បើសិនជាសំរងស៊ីគាត់ធ្វើតាមការសន្យារបស់គាត់នេះអញ្ចឹង
ពួកបងប្អូនខ្មែរយើងមួយចំនួនដែលគ្រប់គ្រងសំនឹងស៊ីទៅធ្វើការនៅណាពេលសំនឹងស៊ីឡើងធ្វើយុរដ្ឋមន្ត្រីនេះតើអ្នកគ្រប់គ្រងសំនឹងស៊ីដែលខំដើរតាមសំនឹងស៊ី4 10 20ឆ្នាំកន្លងមកនេះឲ្យគ្នាទៅធ្វើការស្អីហ៎អញ្ចឹងឲ្យគ្នានៅធ្វើជាកម្មករចំណាក់សុខដដែលអញ្ចឹងនេះទី1យល់ទេប្រិមត្តការសន្យាទី2តម្លើងតរន្តរស័កហីសន្យាតម្លើងស័កឲ្យកងទ័ពអាមិនបានទៅអញ្ចឹងហ៎ហើយបានទៅចឹងគួរអស់សំណោចទេហាទី3គេថាគេធានាតម្លើងប្រាក់ខែអឺទី4គេថាលុបបំបត្តិអំពើពុករលួយក្នុងពេលដែលគាត់ធ្វើរដ្ឋមន្ត្រីក្រសួងរដ្ឋវិធិបីដាពុករលួយឆ្នាំ1993អ្នកដែលនាំអំពើពុករលួយចូលស្រុកខ្មែរធ្វើរៀលដាល់ហូតដល់រាល់ថ្ងៃនេះគឺពួកអាសំទាំងស៊ីនេះឯងពួកអាសប្រាំងនេះឯងទី5នេះបងប្អូនមើលនេះខ្លាំងបំផុតអាទី5នេះបងប្អូនសូមមើលអាទី5នេះខ្ញុំឲ្យបងប្អូនមើលទី5ទី5រឹបអូសទ្រព្យសម្បត្តិអ្នកមានដីធ្លីច្រើនឃើញទេអីគេអបឡំសនីធំធំពុកលួយក្បត់ជាតិបានប្លន់ពីប្រជារាស្ត្រដើម្បីយកមកសងប្រជារាស្ត្រវិញមកវត្តលឺអត់ពេលសំរាំងស៊ីឈ្នះគឺគាត់នឹងរឹបអូសទ្រព្យសម្បត្តិដីធ្លីរបស់ពួកអ្នកមានទាំងអស់មកស្រុកខ្មែរនេះយកបច្ចេកជូនបងប្អូនដែលជាអ្នកក្របងប្អូនដែលជាកងតបនៅខាងក្រៅវិឈូទេអីអានឹងអាពតណាបងប្អូនណានយោបាយរឹបអូសទ្រព្យសម្បត្តិអ្នកមានយកមកចែកជូនអ្នកក្រនេះហើយគឺជាការសន្យារបស់ប៉ុលពតនេះហើយគឺជាការសន្យារបស់ខ្មែរក្រហមណាបើកើតមិនតាន់ណាអ៊ំប្រាប់ចាំតួហ្មងអូខេបាទបានហើយថ្ងៃនេះខ្ញុំអរគុណណាចំពោះការខិតខំតាមដានរបស់ប្រិមិត្តបងប្អូនមើលគាត់លេងតែក្បាច់អញ្ចឹងហ៎ហើយធ្វើម៉េចនេះបោកលិចអាចលិចនោមហ៎ហើយចាំមើលតើមានខ្មែរប្រមាណអ្នកដែលនៅតែជឿតាមលោកសំរងស៊ីទៀតមុនជាងគេអាទី5ទៅហ្មងការសន្យាទី5ចំណុចទី5របស់គាត់គឺគាត់រឹបអូសទ្រព្យសម្បត្តិពួកអ្នកមានទាំងអស់ឲ្យតែអាណាតែគិតថាពួកអ្នកមានណាគាត់ថាពួកហ្នឹងគឺសិតថាពួកអលួយពួកអាជីជនពួកអាខុបខិតជាមួយនឹងរដ្ឋាភិបាលពួកអលួយគឺថារឹបអូសយកទាំងអស់ចាប់បណ្ដោយពេលនោះប្រទេសនេះវានឹងផ្ទុះសង្គ្រាមមែនដែរទេបើមែនសូមខមមិនថាអូខេដើម្បីជាកិច្ចលាគ្នា